ភូមិដើរលេងទៅពីទៅពីអីតាមពិតពពុទ្ធលោកថាឧទ្ធានសម្បទាឲ្យប្រឹងរកទ្រព្យសម្បត្តិកុំត្អូញថាព្រឹកពេកល្ងាចពេកក្តៅពេកតិចពេកអរិយកសម្បទាបានទ្រព្យមកឲ្យថែរក្សាឲ្យមែនតែនកុំចាយវាយខ្ជះខ្ជាយអីសោះកល្យាណមិត្តតាឲ្យសែបគប់តអ្នកចេះអ្នកដឹងអ្នកប្រឹងរកទទួលទានបានហើយកុំទៅសែបគប់បាបប្រមិត្តសមៈជីវិតាចិញ្ចឹមជីវិតនឹងឲ្យស្មើកុំបាន10ចាយ20កុំបាន20ចាយ40ដូច្នេះត្រូវបែងចែកខ្ទង់ចំណាយឲ្យច្បាស់បានលោកប្រាប់ពិធីខ្ទង់ចំណាយថា4ផ្នែកយ៉ាងហោចចាយ4ផ្នែកអ៊ីនាងតាមិអ៊ីនាងមញ្ចាមិសាសនេនិកន្ទេមិពហុតេឆៈពេមិមានន័យថាមួយផ្នែកសងបំណុលចាស់មួយផ្នែកបុលបំណុលថ្មីមួយផ្នែកបោះក្នុងជ្រោះជ្រៅមួយផ្នែកកប់ទុកជាកំណត់ព្រេងអាសងបំណុលចាស់នឹងបានដល់អីបានដល់ចិញ្ចឹមម៉ែឪទំនុកបំរុងគាត់គាត់នៅរស់ជូនបាយទឹកនំចំណីត្រីសាច់សពុតស្ៅអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសធ្វើបុណ្យជូនគាត់ចម្រើនបជនអីអញ្ចឹងអានឹងគាត់នៅរស់ហើយគាត់ស្លាប់ទៅឧទ្ទិសកុសលផលបុណ្យតាមបែបតក្ខិណានុປទានបែងមួយផ្នែកមកផ្នែកខាងឪពុកម្ដាយនឹងគេហៅថាសងបំណុលចាស់រួចបែងមួយផ្នែកទៀតទៅចិញ្ចឹមកូនចៅឯណោះគេហៅថាបុលបំណុលថ្មីបែងមួយផ្នែកទៀតយកមកចិញ្ចឹមទំនុកបំរុងខ្លួនយើងក្រែងមានជំងឺឈឺអាពាធថ្ងៃមុខថ្ងៃក្រោយអានឹងគេហៅថាគេហៅថាបោះចោះក្នុងជ្រុះជ្រៅរួចបែងមួយផ្នែកទៀតសម្រាប់ធ្វើបុណ្យអបស្ទប់ជីវិតតែយើងអត់បុណ្យអត់មានបុណ្យជួយទេអានឹងជីវិតរស់មិនបានយូរប្រមាណបុរាណលោកប្រៀបថាអញ្ចេះញោមដូចសត្វសំណក់សត្វសំណក់វាពំសាច់ម្ដុំរត់វាអត់បាយយូរហើយវាឃ្លានណាស់ហើយស្គាល់សំណក់អីអត់ឆ្កែនោះឆ្កែវាឃ្លានបាយយូរហើយវាពំសាច់ម្ដុំរត់ដល់ទៅវារត់ទៅវាខ្លាចគេដដើមតែជប់ស៊ីគេមកដដើមបើអញ្ចឹងកុំអាជប់ស៊ីរត់ឲ្យបានឆ្ងាយរត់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 យកតែមែនទេគិតទៅរត់រត់រហូតដល់ដាច់ខ្យល់ស្លាប់បដោយអត់បានហូបហើយទ្រព្យសម្បត្តិអាសាច់នឹងក៏ចោលចឹងបានលោកថាមនុស្សយើងទាំងអស់គ្នាបើយើងប្រឹងរកទ្រព្យសម្បត្តិចង់មានចង់បានបើកាលមានបានហើយគួរតែគិតសេចក្តីសុខដល់ជីវិតផងចង់ឲ្យរស់បានយូរអីអត់បើចង់ឲ្យរស់បានយូរតើឲ្យចំណីដល់ជីវិតដែរចំណីរបស់វាមិនមែនត្រឹមតែបាយហូបប៉ុណ្ណឹងទេតើមានបុណ្យជួយទ្រទ្រង់បានរស់បានយូរហើយមិនថាតែខ្មែរទេញោមអ្នកអាមេរិកកាំងសេដ្ឋី Bill Gates លោកអដេញជាប់ Steve ម្ចាស់ក្រុមហ៊ុន iPhone ហ្នឹងក៏គាត់និយាយប្រាប់ដែរមុននឹងស្លាប់ទៅគាត់ថាមនុស្សយើងណាបើសិនជារកទ្រព្យសម្បត្តិល្មមចាំខ្លួនបានហើយឈប់លោកជាមួយនឹងជីវិតទៀតទៅគួរតែកសាងស្អីសម្រាប់ជាប្រយោជន៍ដល់មនុស្សជាតិសម្រាប់អនុស្សាវរីយ៍នៃជីវិតឲ្យមានប្រវត្តិរូបល្អដើម្បីធ្វើឲ្យជីវិតបានសុខសប្បាយដើម្បីអត់ពីយើងទៅមានគេឈ្មោះនៅលើពិភពលោកនិងម្ចាស់ក្រុមហ៊ុនថៅកែ Apple ហ្នឹងណាហើយខ្ញុំមើលគេជនជាតិអាមេរិកកាំងផងគេផ្ដាំយើងអញ្ចឹងដែរម្ល៉េះហើយព្រះពុទ្ធសាសនាយើងគិតមើលទៅប្រទេសណាដែលសេដ្ឋកិច្ចខ្លាំងគឺគេអនុវត្តតាមគោលការណ៍ព្រះគឺទី1គេប្រឹងរកទី2គេថែអាសាទី3គេសែបគប់រកអ្នកដែលប្រកែប្រកែរកទទួលទានហ្នឹងហើយទី4គឺគេបែងចែកខ្ទង់ចំណាយច្បាស់លាស់អញ្ចឹងទោះបីគេមិនកាន់សាសនាពុទ្ធប៉ុន្តែគេអនុវត្តដូចសាសនាពុទ្ធឯយើងកាន់សាសនាពុទ្ធជួនកាលអាឡ័យតែដើរលេងលបែងចេះលបែងចុះធ្វើប្រហែលកែចិត្តអត់ប្រឹងរកទ្រព្យសម្បត្តិបែរទៅជាបន្ទោសថាក្រចេះអាហ្នឹងហើយបានយើងលើកឡើងមកថាជីវិតដែលរស់រានមានសពថ្ងៃអាស្រ័យបុណ្យចាស់ទ្រព្យសម្បត្តិមានខ្លះអាស្រ័យបុណ្យចាស់និងការប្រឹងក្នុងបច្ចុប្បន្នប៉ុន្តែចង់ឲ្យជីវិតនេះតទៅមុខទៀតហ្នឹងគឺកូនចៅធ្វើបុណ្យចម្រើនបច្ចុប្បន្នជូនដល់លោកឪពុកអ្នកម្ដាយអាត្មាភាពមាននិទានជូនញោមខ្លះជាធម៌ជាអាជារឿងនិទានខ្លះនិយាយពីអ្នកដែលធ្វើប្រហែសក្នុងជីវិតនាងម្នាក់ឈ្មោះនាងសេរនីអាយុ18ឆ្នាំហើយស្អាតស្អាតជាងអាត្មាស្អាតខ្លាំងប៉ុន្តែទាស់តែនាងនឹងម៉ែឪហាមមិនស្ដាប់ប្រាប់មិនតាមកើតមកចេះចេះរឿងរស់ស្ដីឲ្យម៉ែឲ្យឪសិតតែជំនឿចាស់កម្រិនវាមានទៅនរកប្រែតខ្មោចព្រាយបីសាចទេវតាប្រអិនប្រព្រំស្អីគ្មានបុណ្យគ្មានបាបស្អីទេកុំទៅជឿទៅធ្វើបុណ្យអីមិនជឿទេវប្បធម៌ក៏មិនរៀនប្រពៃណីក៏មិនរៀនទំនៀមទម្លាប់ខ្លួនក៏មិនរៀនមិនចេះ រិះគន់ជាបតិចផ្ដាសាអាចារ្យជាអាចារ្យជាប្រសងប្រមាថដល់យាយតាពុទ្ធបរិស័ទទាំងអស់ សិតតែគេល្ងិតគេល្ងងគេមិនចេះដឹងអីហើយតែអញ្ចឹងរហូតជំទាស់ទៅជាមួយឪពុកម្ដាយថ្ងៃមួយចំថ្ងៃឧបោសថដូចថ្ងៃនឹងអញ្ចឹងនាងដើរមកក្នុងវត្តស្រាប់តែយាយយាយឃើញអញ្ចឹងក៏ហៅថានេះចៅអើយមកនេះមករៀបចំភេសជ្ជៈអីប្រគេនប្រសងអីគេណាចៅនាងនោះងាកមកស្ដីឲ្យតែមកវាចាស់កម្រិលពេកហើយយាយហួសសម័យហើយទៅជឿអីអារឿងប៉ុនបាបអារឿងស្អីណានោះសិតតែយាយអស់នឹងចាញ់បោកគេជាជំនឿចាស់កម្រិលស្អីស្ដីឲ្យយាយយាយមកស្ពឹកមុខយាយយាយហួសនឹងថ្លែងទៅមកខ្ញុំគ្មានយាយចានឹងថ្លែងទេម៉ាក់នេះទៅហើយងាកមើលមុខគ្នាឯងហៅគេធ្វើប៉ុនគេស្ដីឲ្យឯងមកឆ្អែតនាងក៏ដើរចេញក្រៅវត្តទៅផ្ទះទៅបានតែ2 3ថ្ងៃក្រោយមកស្រាប់តែនាងស្លាប់នោះរឿងធំត្រង់ស្លាប់ក្មេងៗច្រើនតែយល់ថាខ្ញុំមិនតាន់ធ្វើបុណ្យទេខ្ញុំនៅក្មេងចាំចាស់ចាំធ្វើបុណ្យច្រើនតែយល់អញ្ចឹងប៉ុន្តែអាសេចក្តីស្លាប់នឹងវាអត់រើសចាស់រើសក្មេងទេនេះប្រហែលឆ្នាំចុងក្រោយនេះណាញោមបើសិនជាយើងរាប់ពីអ្នកស្ថិតិអ្នកស្លាប់តាំងពីគ្រោះថ្នាក់ចរាចរណ៍លូតពីលើស្ពានអ្នកសម្លាប់ខ្លួនលេបថ្នាំអ្នកកើតជំងឺអ្នកឆ្លោះគ្នាអ្នកអីទៀតបើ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 បោកសរុបមែនតែនទៅចាស់តដើមស្លាប់អត់តាន់ក្មេងទេប្រហែលឆ្នាំហ្នឹងគឺថាក្មេងតដើមស្លាប់ឈ្នះយើងហើយញោមមកក្មេងៗតដើមស្លាប់ឃើញតែចាស់ទៅសូត្រធម៌ឲ្យក្មេងឃើញតែចាស់ទៅបូជាសពក្មេងលន់ណែឥឡូវនេះមិនត្រឹមមកតដើមស្លាប់ទេតដើមទៅស្កូវមុនចាស់ទៀតក៏សឹងតែមានដែរណាបើដូច្នេះហើយក្មេងក៏ចេះស្លាប់ចាស់ក៏ចេះស្លាប់ប៉ុន្តែចាស់ចាស់គាត់ធ្លាប់មានសិលមានទានខ្លះគាត់ស្លាប់ទៅលឺតំណែងថាចាប់កំណើតកើតកូនយាយនេះកូនតានោះអីខ្លះដែរណាប៉ុន្តែក្មេងនេះទៅស្លាប់ទៅដូចជាបាត់តំណែងចឹងទៅមកគ្មានឃើញមកកើតកូនពីណាអានឹងមកពីគ្នាខ្វះបុណ្យណាអត់តាន់បានធ្វើអីត្រាប់តែស្លាប់អញ្ចឹងនាងសេរនីនឹងស្លាប់ហើយអត់មានបុណ្យមកកើតជាមនុស្សទៅកើតជាប្រែតនៅក្នុងព្រៃកន្លែងគេចោលខ្មោចញោមមកញោមគ្នាមានកម្មអំណាចមកផ្ទះបានលូនលឹកខ្ទុះលឹកឈាមគម្រងសាកសពម៉ូតនៃមួកកន្លែងគេចោលខ្មោចពីព្រោះនៅសង្គមនឹងគេបោះខ្មោចចោលក្នុងព្រៃនាងទៅលឹកតែខ្ទុះឈាមខ្មោចនឹងរាល់ថ្ងៃវេទនាណាស់ស្រាប់តែ2 3ឆ្នាំក្រោយមកទៀតអ្នកស្រុកនាងដែលគេរកស៊ីចំនួនជួញប្រែតាមប្រទេសគេបរទេសទៅយកត្រង់ណាគេដេកត្រង់ហ្នឹងដល់គេធ្វើដំណើរឆ្លងកាត់ដងព្រៃនឹងទៅសូរិយាក៏អស់ស្ដងគុតអលុតទៅសូសែងទៅក៏គេនាំគ្នាឈប់ប្រទេសដាំបាយហូបនៅតំណឹងសម្រាប់នឹងមកយកពេលប្រលប់ចាស់ចាស់ថាម៉ោងខ្មោចចេញដើររស៊ីស្រាប់តែនាងនឹងចេញមកឃើញតាតានឹងមើលស្គាល់អូអ្នកស្រុកភូមិឯងតើគឺឯងមើលគាត់ឃើញប៉ុន្តែគាត់មើលឯងមិនឃើញព្រោះឯងនឹងវាជាប្រែតវាមានតែរូបរាងកាយមិនប្រកបមានតែចិត្តវិញ្ញាណដូចមនុស្សដែរប៉ុន្តែរូបរាងកាយអត់ប្រកបគេហៅអតិសមានកាយយើងពិបាកនិយាយយើងហៅថាមានតែកំណើតព្រលឹងអញ្ចឹងទៅចុះម្ល៉េះហើយយើងមើលមិនឃើញប៉ុន្តែពួកនឹងមើលយើងឃើញនាងនឹងចង់ដឹងឲ្យតាតានឹងឃើញហ្មងនិមិត្តខ្លួនឲ្យឃើញភ្នែកស្រស់តាតានោះភ្ញាក់ឲ្យកញ្ញាងស្រែកថាណែហុចនាងឯងនឹងជាស្អីហាក់ខ្មោចព្រាយបិសាចចំលងប្រឡាចខ្ញុំតើមែនទេនាងថាលោកតាខ្ញុំឈ្មោះសេរនីនៅស្រុកភូមិជាមួយលោកតាដែរលោកតាមានចាំទេតាតារត់នឹកឃើញថាអើចៅសេរនីនឹកឃើញហើយចៅឯងស្លាប់3 4ឆ្នាំហើយចុះចៅឯងទៅកើតឯណាចៅនាងថាលោកតាខ្ញុំមានកម្មធ្ងន់ណាស់ខ្ញុំប្រមាថកាប់ពៀនដល់ចាស់ចាស់មើលងាយយាយតាអាចារ្យប្រសង់មិនជ្រះថ្លាក្នុងបុណ្យកុសលហើយធ្វើនៅអំពើអាក្រក់ជេរស្ដីថាប្រមាថកាប់ពៀនដល់គេឥឡូវកម្មពៀស្លាប់មកមកកើតជាប្រែតអត់ចំណីអាហារនៅទីនេះមានកម្មមិនអាចទៅផ្ទះបានទេលោកតាខ្ញុំសូមសួរម៉ែខ្ញុំគាត់សុខទុក្ខយ៉ាងណាតាតាថាម្ដាយសុខទេប៉ុន្តែគាត់ចាស់ជរាហើយនាងស្លាប់ចោលគាត់មកគាត់នៅតែម្នាក់ឯងនាងក៏ផ្ដាំថាលោកតាខ្ញុំសូមផ្ដាំទៅប្រាប់ម៉ែខ្ញុំផងថាមាសខ្ញុំកប់4សែនកហបណៈក្រមក្រែកន្លែងខ្ញុំដេកឲ្យគាត់កាយមាសនោះមកបែងជាពីរមួយចំណែកធ្វើបុណ្យឲ្យខ្ញុំផងមួយចំណែកទុកឲ្យគាត់ចាយវាយចុះបើសិនជាគាត់មិនជួយខ្ញុំទេខ្ញុំមិនដឹងថាខែឆ្នាំណានឹងចេញរួចពីកំណើតនេះទេណាតាជួយខ្ញុំផងផ្ដាំបានប៉ុណ្ណេះបាត់សមោលនឹងទៅវិញទៅតាតាក៏រៀបចំកន្លែងសម្រាកសម្រាននៅទីនោះមួយយប់ ហើយអាត្មាកោតចេះតែសម្រានលក់ដែរអាត្មាតែឃើញប៉ុណ្ណេះទៅហើយលែងលក់ហើយអង្គុយចាំមើលល្ងងក្រែងមកទៀតបាននិយាយគ្នាទៀតចេះតាតាគាត់សម្រានលក់ព្រលឹមឡើងក៏បោអាទេសហោហែចេញមកពេលមកដល់ផ្ទះនាងហ្នឹងជួបអទេសរត់ទៅប្រាប់យាយថាយាយអើយយាយខ្ញុំជួបកូនយាយខ្ញុំជួបកូនយាយយាយនោះស្ទុះសើងម៉ើងប៉ើងភួយប៉ើងខ្នើយហាហាជួបកូនខ្ញុំឯណាជួបកូនខ្ញុំឯណាថាយាយនាងកើតជាប្រែតមកបង្ហាញខ្លួនមកផ្លែតកន្លែងព្រៃគេចោលខ្មោចហើយចុះនាងថាម៉េចខ្លះនាងថាមាស4សែនកហបណៈនៅក្រោមគ្រែកន្លែងនាងដេកឲ្យលោកយាយកាយមកបែងជាពីរ មួយចំណែកធ្វើបុណ្យឲ្យនាងផងមួយចំណែកຕົកចាយវាយចុះនាងថាបើសិនជាមិនជួយទេមិនដឹងថាខែឆ្នាំណារួចពីកំណើតនឹងទេយាយលឺតែប៉ុណ្ណឹងទៅទាញជាប់ជីកជីកអាក្រមក្រែនឹងម៉ាំងម៉ាំងម៉ាំងកាយបានមាស4សែនកហបណៈមែនមកអង្គុយកាន់មាសសំណោះកូនយំទឹកភ្នែករហាមសំណោះថាម៉េចសំណោះថាកូនហើយកូនកូនចង់មានកូនចង់បានប៉ុន្តែកូនអត់ជឿបុណ្យសោះកូនគិតតែពីរកទ្រព្យសម្បត្តិតែមួយយ៉ាងគិតតែពីសំតែមួយយ៉ាងប៉ុន្តែកូនអត់មានជឿបុណ្យសោះម្ល៉េះហើយកូនឃើញទេទ្រព្យកូនមិនបាត់ទេទ្រព្យនៅជាទ្រព្យមាសនៅជាមាសប៉ុន្តែជីវិតកូនមិនអាចរស់នៅចាយទ្រព្យនេះបានទេព្រោះកូនខ្វះបុណ្យបើសិនជាកូនមានបុណ្យខ្លះណាកូនអត់តន់ស្លាប់ទេកូននៅរស់អាយុវែងកូននឹងចាយទ្រព្យហ្នឹងប៉ុន្តែហ្នឹងហើយកូននិយាយមិនស្ដាប់កូនមិនព្រមជឿបុណ្យសោះឃើញទេឃើញកូនស្លាប់ទៅចោលទ្រព្យអត់បានចាយទេបានម៉ែនឹងសំណោះពាក្យហ្នឹងក៏ធ្វើបុណ្យទៅទៅឲ្យកូនកូននឹងក៏ទទួលផលបុណ្យទៅកើតក្នុងឋានសួគ៌ទេវលោកឯយាយនេះរសាសិល5ចាំសិល8ដល់ស្លាប់ទៅទៅកើតជាទេវធីតាគេជួគ្នាសោយសម្បត្តិទឹកនៅលើឯនោះទៀតទៅនេះលើកឡើងថាបានម្ដាយនៅរស់សំណាងហើយម្ដាយជួយបានឥឡូវបានសុខចម្រើនក្នុងទៅកើតជាប្រែតមុននឹងពីណាជួយពីណាទេណាញោមហើយពាក្យម្ដាយដែលគួរឲ្យសំណោះគួរឲ្យចាំជានិច្ចនោះត្រង់ពាក្យមួយម៉ាត់ដែលញោមញឹកគិតពិចារណាមើលថាបើសិនជាកូនជឿបុណ្យខ្លះកូននឹងរស់អាយុបានវែងកូននៅចាយទ្រព្យហ្នឹងប៉ុន្តែដោយសារកូនមិនជឿបុណ្យសោះឃើញទេទ្រព្យសម្បត្តិកូនអត់បាត់ទេនៅតែមានដដែលប៉ុន្តែកូនមិនអាចរស់នៅចាយទ្រព្យនឹងបានទេព្រោះអស់បុណ្យទ្រទ្រង់ជីវិតអញ្ចឹងហើយបានជាពុទ្ធលោកសម្ដែងអវៈទី4មិញណថាកប់ទុកជាកំណត់ព្រាមគឺធ្វើបុណ្យកុសលខ្លះដើម្បីទ្រទ្រង់អាយុជីវិតឲ្យបានវែងបានយើងប្រើពាក្យមួយម៉ាត់ថាចម្រើនបជនឲ្យអាយុនឹងបានវែងគឺកុំឲ្យឆាប់ស្លាប់ដើម្បីនៅចាយទ្រព្យសម្បត្តិនឹងតទៅទៀតណាញោមនឹងមានន័យអញ្ចឹងហើយបើសិនជាយើងគិតពីរឿងស្លាប់ទៅវិញគេថាមនុស្សអ្នកស្លាប់នឹងមាន3មាន4ហេតុដែលនាំឲ្យស្លាប់នឹងមាន4ទី1ស្លាប់ដោយអស់អាយុមានន័យថាមនុស្សយើងនឹងមិនអាចនៅដល់2000ឆ្នាំទេបាលីលោកហៅថាអាយុខយមរណៈទី2ស្លាប់ដោយអស់បុណ្យគេហៅថាកម្មខយមរណៈឬយើងហៅថាបញ្ញខយមរណៈទ្រព្យនៅមានបាយនៅមានលុយនៅមានចាយបាយនៅមានហូបប៉ុន្តែវាអស់បុណ្យគឺស្លាប់អត្តនឹងងាយយល់មែនតែនត្រង់ថាមានអ្នកខ្លះគាត់និយាយអញ្ចេះគាត់ថាខ្ញុំកុំទៅខ្វល់ឋានសួគ៌និព្វានស្អីរលុយឲ្យតែមានចាយបាយមានហូបមានផ្ទះធំទលំខ្ពស់អានឹងឲ្យឋានសួគ៌អានឹងឲ្យនិព្វានមានតែហ្នឹងឲ្យតែមានលុយមានទ្រព្យសម្បត្តិអានឹងឲ្យឋានសួគ៌ប៉ុន្តែយើងនិយាយពីអ្នកស្លាប់តាំងពីនៅមន្ទីរពេទ្យតាំងពីនៅផ្ទះអាយុ20 30 40 50នោះសុទ្ធតែស្លាប់ដោយសារអស់លុយហ៎សុទ្ធតែស្លាប់ដោយសារអស់បាយហ៎លុយនៅមានចាយបាយនៅមានហូបប៉ុន្តែមនុស្សនឹងស្លាប់ទៅហើយដោយសារអីតាមពិតដោយសារអស់បុណ្យគេអត់បានគិតទៅនឹងយើងមើលឃើញទេទ្រព្យនៅមានលុយនៅមានមែនប៉ុន្តែបើអស់បុណ្យស្លាប់ហើយយើងគិតថាឲ្យតែមានលុយចាយបាយហូបអានឹងឋានសុខឋានសួគ៌ហើយប៉ុន្តែអ្នកស្លាប់ទៅមិនមែនសិតតែអស់លុយឯណានៅលុយក៏ចេះស្លាប់ដែរបើដូច្នេះហើយតើតែមានបុណ្យបើអស់បុណ្យស្លាប់បានក្នុងធម៌លោកហៅថាបញ្ញកយមរណៈស្លាប់ដោយសារអស់បុណ្យអាត្រង់នឹងហើយបានយើងខ្លាចអស់បុណ្យយើងនាំគ្នាសពបុណ្យបញ្ចូលបន្ថែមនឹងគឺធ្វើបុណ្យចម្រើនបជនទី3គេហៅថាឧបយខយមរណៈស្លាប់ដោយអស់ទាំងពីរទាំងអាយុទាំងបុណ្យតំណាលគ្នាឯទី4ស្លាប់ដោយឧបឆេតកកម្មមុនីគឺកម្មពៀចូលមកកាត់ផ្ដាច់ហើយស្គាល់កម្មពៀចូលមកកាត់ផ្ដាច់អីអត់គេថាឈាមស្រែកស្បែកហៅកម្មពៀចូលមកកាត់ផ្ដាច់កិច្ចមិនផុតរត់មិនរួចបានជាឧបាសកម្នាក់គាត់មកស្ដាប់ធម៌មកយប់ទល់ភ្លឺព្រឹកឡើងចេញទៅក្រៅវត្តកំពុងទៅលុបមុខគេដេញចោលពីភូមិរត់មកចោលវាតល់តម្រេះវាបោះអាកញ្ចប់មាសមកក្បែរតាហ្នឹងចោលរត់បាត់អ្នកដេញចោលឃើញតានឹងនៅក្បែរកញ្ចប់មាសគេវាយតានឹងស្លាប់ដល់តែវាយស្លាប់កើតពាក្យជាចាមរាមថាណែបើកុំមកធ្វើបុណ្យនឹងមិនស្លាប់ទេដោយសារមកស្ដាប់ធម៌បានស្លាប់អញ្ចឹង ចឹងកើតពាក្យចាមរាមទាំងលោកឡើងទៀត ភិក្ខុសង្ឃថាមែនហ្នឹង បើកុំតែមកស្ដាប់ធម៌ហ្នឹងមិនស្រាប់ទេ ប៉ុន្តែមកពីគាត់មកស្ដាប់ធម៌ហ្នឹងបានគេវាយស្លាប់។ បានពុទ្ធលោកបំភ្លឺថា មិនមែនស្លាប់ដោយសារគេស្ដាប់ធម៌ មិនមែនស្លាប់ដោយសារគេមកធ្វើបុណ្យទេ គាត់មុខតែត្រូវស្លាប់ហើយ ប៉ុន្តែមុននឹងស្លាប់បានមកធ្វើបុណ្យ បានមកស្ដាប់ធម៌នេះ គាត់ស្លាប់ទៅសំណាងនឹងបានកើតជាមនុស្សទេវតា។ ហើយបើសិនជាមិនបានមកស្ដាប់ធម៌ មិនបានមកធ្វើបុណ្យ ក៏ជីវិតនឹងត្រូវតែស្លាប់ដែរ ព្រោះកម្មពៀវាតាមតន់។ ពីជាតិមុនជាអ្នកចម្លងដល់ឲ្យគេ ឃើញប្រពន្ធគេស្អាត ឃើញគេមានទ្រព្យសម្បត្តិច្រើន ចម្លងដល់កដាលទលេ វាយគេទលាក់ទឹក យកប្រពន្ធនឹងរង យកប្រពន្ធយកទាំងទ្រព្យ។ កម្មពៀនឹងវាតាមតន់ បានជាគាត់នឹងឯងត្រូវគេសម្លាប់ពេលហ្នឹង។ ញោមមើលឃើញវាមានហេតុផលអញ្ចឹងតា បើមិនជាមិនមកស្ដាប់ធម៌ហ្នឹង ក៏ត្រូវតែគេស្លាប់ គេសម្លាប់ដែរ ព្រោះកម្មចាស់។ អាហ្នឹងគេហៅកម្មពៀមកកាត់ផ្ដាច់ណាញោម។ នាងសាមាវតីពង្រើតែប្រពុត ធ្វើតែបន់ ស្រាប់តែគេដុតឆេះជាមួយនឹងបរិវាររាប់រយនាក់នៅក្នុងផ្ទះ លាន់មាត់ទៀតហើយ មិនក៏ពង្រើតែព្រះ ពង្រើតែប៉ុន មិនក៏អាយុខ្លីគេដុតឆេះទាំងរស់ មិនក៏មិនឃើញប៉ុនជួយ។ តាមពិតនាងកម្មចាស់តាមតន់ទេ ឯប៉ុនបច្ចុប្បន្ននឹងឲ្យផលក្នុងលំដាប់តទៅទៀតណាញោម។ បើនាងមិនធ្វើប៉ុនទេ ក៏នាងត្រូវគេដុតទាំងរស់ដែរ។ មកពីអី? ពីជាតិមុនខ្លួនឯងជាសេនាបរិវារកមហេសីស្ដេចអញ្ចឹងដែរ ទៅងូតទឹកលេងទៅ ឡើងពីទឹកទៅលងាទៅដុតអាដេញសម្រាស់ហ្នឹង អាំងភ្លើងដុតដុត វាភ្លេចមើលបច្ចេកពុទ្ធលោកគុំនៅក្នុងសម្រាស់ហ្នឹង។ ដល់តែឃើញហើយ ចំណាំមុខលោក លោកហ្នឹងតែងតែចូលវាំង តែដឹងដល់ស្ដេច ស្ដេចរឿងបើអញ្ចឹងដុតកំតិចបំបត្តិភ័ស្តុតាង ពុកសម្រាស់ពីលើលោក ដុតដុតទៅមានឆេះលោកអី កម្មពៀបានខ្លួនឯងត្រូវគេដុតឆេះវិញនឹង។ ញោមមើលទៅវាមានហេតុផលចាស់មកអញ្ចឹង បានគេហៅថាកម្មពៀមកកាត់ផ្ដាច់។ មានយាយមួយនោះ គេទៅហែកឋិន គាត់ថាគាត់មិនទៅទេថ្ងៃហ្នឹង រាសីគាត់ធ្លាក់តាមក្បួន គាត់ទៅខ្លាចគ្រោះថ្នាក់ គាត់ទៅហែកឋិននេះ។ ម្យ៉ាងគាត់រៀងនៅក្មេងដែរ គាត់ថាចាំចាស់អត់ទៅឲ្យគេទៅចុះ គាត់ចាំផ្ទះ ដើរប៉ៅអ៊ីដេកនៅខាងក្រៅ នៅក្រៅជាងផ្ទះហ្នឹង។ មិនដឹងជាឡានដាច់ជាកូនមកពីណាញោម ដាច់មកចូលមកបុកគាត់ស្លាប់ដល់អាក្នុងផ្ទះហ្នឹងទៅទៀត។ អ្នកទៅកឋិនមកវិញគេរស់ទាំងអស់ មកធ្វើបុណ្យនៅយាយហ្នឹងណា មកយាយហ្នឹងក៏ខ្លាចស្លាប់ពេក មកនៅស្លាប់ក្នុងផ្ទះ។ ចឹងបានថាអារឿងស្លាប់នេះកិច្ចបន្ថត់ តាមពិតវាជាកម្មចាស់មកទេ។ អ្នកទៅកឋិនគេរស់អាយុវែងលាន់ ឯអាយុខ្លី អានឹងកម្មចាស់។ ប៉ុន្តែចុះបើសិនជាម៉ែយើងឪយើងគាត់មានកម្មមកដែរ តែយើងត្រូវធ្វើមិនចម្រើនបជនហ្នឹង បញ្ជាក់ឡើងវិញថាស្លាប់ដោយសារហេតុ4យ៉ាង ទី1អស់អាយុ ទី2អស់កម្ម ទី3អស់ទាំងពីរ ទី4ដោយកម្មពៀចូលមកកាត់ផ្ដាច់។ ហើយដើម្បីឲ្យបានអាយុរស់បានវែង គេគិតអញ្ចេះ គេថាបើម៉ែនឹងឆាប់ស្លាប់ដោយសារអត់បាយ យើងរកបាយមកទុកឲ្យគាត់ហូប ហើយបើគាត់ឆាប់ស្លាប់ដោយសារកើតជំងឺ យើងរកថ្នាំនឹងព្យាបាលគាត់ ហើយដល់គាត់ស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ យើងបង្កើនការប្រុងប្រយ័ត្ន ហើយបើគាត់ស្លាប់ដោយសារអស់បុណ្យ យើងត្រូវធ្វើម៉េច? ត្រូវធ្វើបុណ្យជូនគាត់បន្ថែម។ ចុះបើគាត់ស្លាប់ដោយសារកម្មពៀ ដែលកម្មពៀមកកាត់ផ្ដាច់ដូចមិញនេះ ឧបចេតកកម្មមុនីនេះ តើយើងមានវិធីជួយរំដោះជួយសង្គ្រោះអត់? ក្នុងសាសនានេះមានទេញោម? ហេអាម៉េចក៏ធ្វើកម្មហើយមានវិធីដោះ? មានតា។ ឧបមាយើងជាពាក់លុយគេ លក្ខខណ្ឌត្រូវតែសងគេ ជាពាក់លុយគេត្រូវតែសង ប៉ុន្តែយើងអាចមិនសងក៏បានដែរ ក្នុងករណីម្ចាស់បំណុលគេដូរចិត្ត គេថាឥឡូវជាពាក់ខ្ញុំប្រមាណនោះ ខ្ញុំលែងទាឲ្យ ខ្ញុំឲ្យណែឯងដាច់ហើយ។ បើគេថាអញ្ចឹងហើយ ចាំបាច់សងធ្វើអីណាញោម? ឃើញដែរ វាអាចអញ្ចឹងណា ជាពាក់ត្រូវតែសង ប៉ុន្តែបើគេដូរចិត្តហើយ គេថាគេលែងទា គេឲ្យណែឯងដាច់ អញ្ចឹងយើងយកបាន។ យ៉ាងណាមិញ សត្វខ្លះវាចងពៀជាមួយយើង ប៉ុន្តែវាដូរចិត្តខ្លួនវា គេថាឥឡូវទុកឲ្យគេរស់ចោះ លែងធ្វើបាបគេ វាដូរចិត្តដោយសារឃើញយើងនឹងខ្លាចជាកូនសិស្សព្រះនេះហើយ អញ្ចឹងហើយកូនចៅពុទ្ធហើយ គេលែងបៀតបៀនទេ ទុកឲ្យរស់ចុះ គេដូរចិត្ត យើងអាចរស់។ តែហ្នឹងអាត្មានិទានរឿងធម្មបទមួយឲ្យញោមស្ដាប់ រឿងកាលកណីយកណី រឿងរឿងរឿងយកណីញោម ញោមញាតពុទ្ធបរិស័ទ ពីដើមប្តីប្រពន្ធនឹងពីរនាក់ ប្តីនឹងប្រុស ប្រពន្ធនឹងស្រី រៀបការហើយអត់មានកូនមួយគ្រាប់សោះ។ ស្នេហានេះពេញហើយ អភ័ព្វយ៉ាប់ជាងជ្រូកទៅទៀត ជ្រូកម្ដងឡើង5 6មួយសបុក តែអត់មានកូនសោះ។ ម្ដាយក្មេកភ័យណាស់ អត់មានកូនតពូជបានណា ថៃអាសាទ្រប បើអញ្ចឹងទៅរកស្រីក្មេងម្នាក់យកមកធ្វើជាប្រពន្ធចង់ ដើម្បីឲ្យគេតពូជ។ ស្រីក្មេងនោះបែបក្រាន់របស់គេត្រង់កហើយ ប្រពន្ធដើមនឹកថាណែ តកូនបានទៅលើអាទី2ហ្នឹង ទ្រព្យសម្បត្តិវាទៅលើកូនគេអស់ បើអញ្ចឹងអញរកវិធីទម្លាក់កូនគេចោល ធ្វើថ្នាំទម្លាក់កលួងឲ្យហូប នាងអូនហូបថ្នាំនេះទៅ នាងអូនសុខភាពល្អរសាកមានឯណា នាងអូនហូបទៅធ្លាក់កហ្នឹង នាងនោះឈឺរ៉ាំរ៉ៃចិត្តស្លាប់ដឹងខ្លួនថាអូអញចាញ់បោកគេមែនតើណាតាមពិតគេចង់កំចាត់កំចាយអញចង់បង្ហឹកណែបំផ្លាញកូនអញសោះដូច្នេះហើយក៏រៀបដាច់ខ្យល់ស្លាប់ក៏តាំងចិត្តចងពៀញោមតាំងចិត្តចងពៀថានាងឯងចាំមើលនាងឯងកំចាយកូនខ្ញុំខ្ញុំនឹងកំចាយកូននាងឯងវិញចងពៀអញ្ចឹងស្រាប់តែនាងនឹងស្លាប់មកកើតជាមេឆ្មានៅលើផ្ទះហ្នឹងហើយនាងប្រពន្ធដើមនោះស្លាប់មកកើតជាមេមន់ហើយដូចចិត្តមន់មានពងប្រមាណឆ្មានឹងមកស៊ីកំតិចទាំងអស់មកជាតិជាមេមន់នេះមិនដែលបានកូនមួយបដើងគេទេដឹងតែឆ្មាស៊ីកំតិចទាំងអស់ជីវិតចុងក្រោយរបស់មន់ចងកំនុំឆ្មាមកនាងឯងស៊ីកូនយើងនាងឯងចាំមើលមានពេលមានវេលាមានឱកាសអញស៊ីកំតិចកូននាងឯងវិញដាច់ខ្យល់ស្លាប់ទៅទៅកើតជាខ្លាឥឡូវមេមន់ទៅកើតជាខ្លាមេឆ្មាទៅកើតជាមរឹកសត្រូវគ្នាប្រចាំតកូលហ្មងយើងឲ្យតែឃើញនាងនឹងស៊ីកំតិចកូននាងនឹងទាំងអស់មកជាតិជាមរឹកនឹងគ្មានកូនបដើងគេមួយទេអាខ្លានឹងវាជាប់កម្មពៀអញ្ចឹងវាចាំទៅស៊ីកូននឹងរហូតដល់តែនាងមរឹកនឹងចងកំនុំវិញនាងឯងជាមើលជាតិក្រោយអញមានពេលអញនឹងស៊ីកូននឹងឯងវិញដោយចិត្តសន្សំការចងពៀស្លាប់មកកើតជាយក្ខនីគឺជាតួព្រាយបិសាចនៅលើផែនដីមនុស្សរីឯនាងខ្លានោះស្លាប់មកកើតជាមនុស្សមានកូនមិនចេះគុំទេញោមបានកូនមួយអារ៉ាបានកូនមួយអារ៉ាហើយគេថាមិនបានមនុស្សអារ៉ាកូនតាមពិតអានឹងកម្មពៀជាមួយពួកអមនុស្សគឺយក្ខនីនឹងវាយកអាយក្ខនីនឹងគឺអាខ្មោចព្រាយបិសាចស៊ីពេយើងសែនលៀងល្ងាចនឹងឯងតាមមតិតាមប្រស្នេបន្ទូលរបស់សម្ដេចព្រះសង្ឃរាជជួនណាតពួកអាព្រាយបិសាចស៊ីពេហ្នឹងឯងពួកយក្ខនីនោះពួកនេះវាចាំយកកូនយើងឲ្យទៅកើតមកស្លាប់កើតមកស្លាប់អញ្ចឹងបានមានអ្នកខ្លះអារ៉ាកូនរហូតហ្នឹងមកវាជាប់កម្មពៀអញ្ចឹងដែរតាកូនលើកក្រោយប្រពន្ធប្តីនិយាយគ្នាថាណែបងយើងណាបើនៅស្រុកនេះមុខតកូនយើងស្លាប់ទៀតដែរពីព្រោះមានប្រហែលជាមានអមនុស្សខ្មោចព្រាយមកចាំយកកូនយើងឥឡូវយើងកុំនៅស្រុកនេះយើងរត់ទៅនៅស្រុកខាងម៉ែអញ្ចឹងប្រហែលជាអមនុស្សតាមមិនទាន់នេះនាំប្តីប្រពន្ធនាំកូនរត់មែនញោមរត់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 ទៅទៅដល់ម្ដុំតាមផ្លូវក្បែរវត្តចេតពុនស្រាប់តែអមនុស្សនឹងវាដេញតាមអាយ៉ានាងឯងចង់រត់ទេនាងឯងជាតិមុនស៊ីកូនយើងអស់មួយជាតិគ្មានកូនមួយទេឥឡូវនាងឯងត្រូវតែឲ្យកូននាងឯងមកយើងស៊ីវិញដើម្បីរួចគ្នានាងឯងចង់រត់មិនឲ្យកូនមកយើងយើងត្រូវតែតាមតាមដើមចាប់យកឲ្យបានអានឹងគេកម្មពៀវាត្រូវចឹងកិច្ចមិនរួចមែនកិច្ចមិនរួចមែនយកមើលឃើញណាប៉ុន្តែដល់តែពេលដេញទៅដល់តន់គ្នាក្បែរវត្តដល់តន់គ្នានាងប្តីប្រពន្ធនឹងហៅគ្នាឯងយគេមកហើយគេមិនដល់ហើយនោះគេបង្ហាញឲ្យឃើញប្តីស្រស់ឥឡូវយើងគិតរត់ទៅណារត់ទៅណាក៏មិនរួចទេវាមកមានវាធំយៈផងវាបង្ហាញខ្លួនវាមកចាប់យកកូនយើងហើយមានក្បែរវត្តអញ្ចឹងមានរត់ទៅរកព្រះឲ្យជួយរត់រួចចូលក្នុងវត្តព្រះអង្គកំពុងទេសនាយកកូនមកថ្វាយព្រះហ្មងដាក់លើក្រែទេសពីមុខនឹងថ្វាយព្រះអង្គអមនុស្សនោះវាឃើញគេថ្វាយព្រះហើយមកតដាមកវិញបើគេថ្វាយព្រះហើយអញ្ចឹងទៅយកអញយកមកព្រះអញ្ចឹងអត់ហ៊ានយកទេអង្គុយនៅនឹងស្ដាប់ធម៌ដែរបានព្រះអង្គពន្យល់ថាពៀរងាប់ដោយការមិនចងពៀបើសិនជាយើងចងពៀគ្នាទៅវិញទៅមកមិនចេះចប់ទេថ្ងៃហ្នឹងប្រលះតាហ្នឹងឲ្យស្គាល់ស្នាដៃថ្ងៃក្រោយគេប្រលះយើងវិញថ្ងៃហ្នឹងប្រលះយាយហ្នឹងឲ្យស្គាល់ស្នាដៃម្ដងថ្ងៃក្រោយគេប្រលះយើងវិញថ្ងៃហ្នឹងវាយតាហ្នឹងឲ្យបែកធ្គាមម្ដងថ្ងៃក្រោយគេវាយយើងបែកធ្គាមវិញនៅតែវាយទៅវាយមកវាយទៅវាយមកអត់ចេះចប់រហជាតិអញ្ចឹងចង់ឲ្យចប់ពៀតតែយើងឈប់ចងពៀអាអ្នកទាំងពីរហ្នឹងអង្គុយស្ដាប់ធម៌នៅហ្នឹងគិតមើលទៅរាល់ជាតិមកចងពៀឥឡូវលែងចងពៀគ្នាទៅរាប់អានគ្នាជាមិត្តវិញអញ្ចឹងកូនហ្នឹងវាដូរចិត្តបាត់លែងយកអញ្ចឹងកូននឹងទុកអស់គេថ្វាយព្រះហើយលែងយកគេទុកឲ្យគេរស់ចុះឃើញកូននឹងបានអាយុវែងខ្ញុំមើលឃើញណាតាមពិតណាបើយើងគិតថាពៀត្រូវទៅសងដោយពៀត្រូវកូននឹងឲ្យគេស៊ីវិញឥឡូវកូននឹងគេលែងស៊ីគេទុកឲ្យរស់ឲ្យកូននឹងបានអាយុវែងដោយសារអីដោយសារគេជ្រះថ្លាថ្វាយមកព្រះអញ្ចឹងបានថ្ងៃហ្នឹងកូនចៅញោមភាយកញោមស្រីប្រគិនលោកបាត់ថ្វាយឲ្យចូលជាកូនសិស្សព្រះសមាទានសិលហើយសូត្រថាណដ្ឋិមេសារណੰអញ្ញੰពុទ្ធោធម្មោមេសារណੰវត្ថុដតីជាទីពឹងខ្ញុំគ្មានទេទីពឹងតែពុទ្ធធម៌សង្ឃទេអញ្ចឹងយើងខ្លាចជាកូនចៅព្រះហើយបើខ្លាចជាកូនចៅព្រះអញ្ចឹងអាមនុស្សខ្មោចព្រាយណាក៏លែងហ៊ានបៀតបៀនដែរពីព្រោះគេកូនចៅព្រះហើយគេកាន់សិលហើយបានគេថាធ្វើបុណ្យចម្រើនបជននេះឯងគឺជាកិច្ចមួយអាចរំលោះរំលៀងនៅកម្មពៀទាំងឡាយទាំងពួងដូចវគ្គមួយគេហៅថាអាយុវឌ្ឍនកុមារអាយុវឌ្ឍនកម្មអញ្ចឹងញោមមើលអញ្ចឹងអាយុវឌ្ឍនកុមារនេះរឿងរ៉ាវមកពីកម្មវិធីហ្នឹងគឺនិមន្តប្រសង់ចម្រើនព្រះបរិត្តអាត្មាសូមចែកបុណ្យចម្រើនបជនជា3ផ្នែកបុណ្យចម្រើនបជនជា3ផ្នែកផ្នែកទី1ជីវិតមហកិច្ចជីវិតមហកម្មផ្នែកទី2អាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មផ្នែកទី3អនុប្រទានកិច្ចអនុប្រទានកម្មហើយញោមចាំមើល នៅត្រង់ណាខ្លះតាមពិតទៅអា3ផ្នែកហ្នឹងនរណាក៏គេចេះគេដឹងដែរប៉ុន្តែវិច័យមិនសូវដាច់ឥឡូវអាត្មាចែកឲ្យញោមដាច់ជាមើលណាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់ដាក់បុកស្បុកស្រោចទឹកអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មនៅត្រង់និមន្តប្រសង់ចម្រើនព្រះបរិត្តអនុប្រទានកិច្ចអនុប្រទានកម្មនៅត្រង់ធ្វើបុណ្យបច្ច័យ4នេះគ្រឿងបច្ច័យ4នេះហើយនឹងបណ្ឌបាតរាប់បាតប្រសង់ឯនឹងហើយចាំមើលអាត្មាបកស្រាយជូនជីវិតមហកិច្ចជីវិតមហកម្មគេប្រែថាជប់លៀងជីវិតលើកតម្កុំតម្កាន់តម្លើងជីវិតម៉ែឪដូចបានកើតម្ដងទៀតស្រុកតកែងកពតគេនិយមហៅបុណ្យនឹងសាមញ្ញពិស័យគឺអភិស័យឪពុកម្ដាយនៅត្រង់ណាត្រង់ដាក់បុកស្បុកស្រោចទឹកធ្វើឲ្យជីវិតរបស់គាត់មានន័យដូចគេឡើងសក្រៀតគេស្រោចទឹកគេឡើងអនុគុណឡើងមេគុណគេស្រោចទឹកអញ្ចឹងឡើងជីវិតថ្មីមួយទៀតបោះស្បុកជាតំណាងឋានសួគ៌នោះបោះស្បុកនោះឋានសួគ៌កូនចៅហែម៉ែឪឡើងលើបោះស្បុកនឹងមានន័យថាហែគាត់ឡើងឋានសួគ៌ចាក់ទឹកត្រជាក់លើគាត់មានន័យថាចាប់ពីថ្ងៃនឹងទៅឲ្យគាត់បានភាពត្រជាក់ត្រជុំចាក់ទឹកកោបដែលយើងហៅថាសុគន្ធវិរីនឹងមានន័យថាលាងជំរះអំពើបាបក្លិនឆ្អាបចេះដែលគាត់រស់ស៊ីចិញ្ចឹមកូនពីដើមមានរស់ស៊ីមានកេងមានកឹបមានលឹកមានខំវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វបំបែកបំបាក់កូនចៅគេដើម្បីយកលុយមកចិញ្ចឹមកូនខ្លួនយើងនេះក៏លោអាសត្វទំនងវិជាដាក់ទំនាយដាក់ផ្ដាសាឲ្យយើងបាទដូច្នេះហើយកូនចៅលៀងជំរះអំពើបាបទាំងនឹងហើយសួរថាលៀងទៅជ្រះមែនអីអត់ជ្រះតែក្អែលទេបាបអត់ជ្រះទេចុះអត់ជ្រះធ្វើមិនទៀតបានជាកូនចៅគេថ្វាយអង្គមជូនបាយទឹកជូនសពុតខោអាវជូនបច្ច័យហើយគេថ្វាយខ្លួននាំគាត់មកចូលកន្លែងរូងនេះមកដល់គឺគេប្រគេនឲ្យទទួលត្រៃសរណគមនិងសិលនិងស្ដាប់លោកចុះអញ្ចឹងគេប្រគល់ម៉ែឪគេឲ្យកាន់ត្រៃសរណគមហើយកូនចៅមានន័យសំខាន់ត្រង់ណាត្រង់បានសុំខមាទោសម៉ែឪហើយនិយាយសួរដោយឆោតកម្មាអាចារ្យលឺអាចារ្យនឹងគេដឹកនាំស្រីទឹកម៉ែឪដែរញោមអាចារ្យគេដឹកនាំស្រីទឹកដែរហើយគេនាំសុំទោសដែរអញ្ចឹងអាចារ្យនោះលុយរបស់គេដែរតាគេដឹកនាំត្រូវអានេះសំខាន់ត្រង់សុំទោសបើយើងមិនបានសុំទោសទេមិនដឹងកម្មពីអីខ្លះទេញោមមកសប្តាហ៍ថ្ងៃនេះអាត្មាឮពាក្យមួយមិនដឹងជាពិតមិនពិតទេញោមមិនដឹងជាត្រូវមិនត្រូវទេញោមចាំជួយវិនិច្ឆ័យណាអាត្មាឃើញគេសរសេរដែរទេមិនមែនអាចារ្យងុយទេគេថាចាស់ចាស់ស្រុកចិនគេឲ្យផឹកតែចាស់ចាស់ស្រុកបារាំងគេឲ្យដើរលំហែចាស់ចាស់ស្រុកខ្មែរគេឲ្យមើលចៅចាស់ស្រុកចិនគេឲ្យផឹកតែចាស់ស្រុកបារាំងគេឲ្យដើរលំហែអាចាស់ស្រុកខ្មែរគេឲ្យមើលចៅហើយមែនក៏អីញោមបើមែនក៏មែនតែអាត្មាក៏មិនដឹងដែរអាត្មាធ្លាប់ចាញ់បញ្ញាអាចារ្យមួយនៅឯកំពង់ឆ្នាំងមកដល់សួរពុកថ្វាយអង្គមកណាសួរមកសនួរគាត់សួរអីញោមម៉ាំមិនសូវចេះទេសួរតិចសួរថាម៉េចញោមមាន់ឲ្យមនុស្សខុសគ្នាម៉េចព្រោះអាត្មាដែលជុលមាន់ទេមិនដឹងដែរមាន់វាមានជាពុះញោមមនុស្សមានដៃមាន់មានជាពុះមនុស្សមានមាត់មាន់មានស្លាបមនុស្សមានដៃមាន់មានខ្នាយមនុស្សមានជើងខុសគ្នាអញ្ចឹងញោមអាចារ្យថាឌីគុណថាត្រូវតែខ្ញុំកណាមិនចង់បានទេអញ្ចឹងញោមចង់យកមិនវិញញោមឆ្លើយមកអាត្មាមិនដឹងទេដៃគុណណាមនុស្សយើងណាចាញ់មាន់មាន់ណាខុសពីមនុស្សយើងត្រង់ថាវាពិបាកសនុកប៉ុណ្ណាក៏ដោយវាមិនដែលចេះយកកូនទៅផ្ញើយាយវាទេតែមនុស្សយើងឈ្នះមាន់ត្រង់តែហ្នឹងឲ្យតែពិបាកយកកូនទៅផ្ញើយាយអាត្មាថាអាត្មាមិនដែលគិតឃើញរឿងហ្នឹងទេអញ្ចឹងអាត្មាសូមចាញ់អាចារ្យឯងអាចារ្យឯងឈ្នះចុះដល់អញ្ចឹងអាត្មាយកមកគិតមើលទៅអឺមែនណាកើតមកនៅក្នុងសង្គមនេះបើយើងមិនពឹងពាក់គ្នាទៅពឹងនរណាញោមមកឲ្យស្រូវទុំក្រហមកញោមពេញស្រែបើមិនយកកូនទៅផ្ញើម៉ែនរណានេះច្រូតស្អែកត្រូវចូលរោងចក្រចង់បានលុយកាយបើនៅឡែឡែងដៃអញ្ចឹងបានអីធ្វើការកើតបើអញ្ចឹងតលទៅជួយសេរីគ្នាប៉ុន្តែក៏ប៉ុន្តែក៏ប៉ុន្តែក៏ប៉ុន្តែបើសិនជាម៉ែហ្នឹងគាត់ស្ម័គ្រចិត្តមកជួយយើងពេញចិត្តដោយយើងមិនប្រើទេយើងអត់បាបទេក៏ប៉ុន្តែក៏ប៉ុន្តែបើសិនជាគាត់កំពុងតែឈឺជាកេះឈឺជាគង់ដសៃដសងនឹកថាកាលបានកូនមកគេច្បាច់ជើងឲ្យអញនងកាលបានកូនមកដាំទឹកក្តៅទឹកត្រជាក់គូច្បាច់ខ្នងឲ្យអញនងឃើញកូនណាមកសោះស្រាប់តែឃើញមកលឹមអូមកប្រហែលជាគេមកច្បាច់ជាកេះឲ្យឯងដឹកមកពីរម៉ែផ្ញើអូនផងគឺចប់ហើយឯងកំពុងអន្ទឹងតែគេមកជួយឥឡូវគេមកផ្ញើថែមទៀតជូនម៉ែអង្គុយបត់ជើងពឹបខ្ញុំជូន2000អូអាត្មាគេជូនឯងទុកទិញនំឲ្យអូនអត់ដល់ដែរគេអ្នកក្បែរខាងជូនសឡមួយចានមកសាច់ចៅយកអស់ត្រីម្ដងចៅយកអស់យាយអត់រហូតបានតែបន្លែថ្ងៃអាស៊ីមិនទាន់នេះបញ្ញាប់ងូតទឹកឲ្យកូនគេមកចូលបនទឹក កេះអាចារ្យឡើងចុងជ្រុញខ្នងអាចារ្យនមស្ការឲ្យលឿនអាចារ្យសុំមើលលឿនបញ្ញាប់ចៅយំមកហើយចូលបនទៅនិយាយស្ដាប់លោកទេសទេទេទេទៅលោកទៅចៅយំមកហើយបញ្ញាប់ចៅនិយាយភាសាបសិនមិនបាច់ភាសានេះទៅទៅជួយតែឥឡូវវាមានថងស្រួលកាលមុនវល់កាន់ចាមទៅតែហើយអញ្ចឹងឲ្យតែបនហើយវល់បាត់ចាមតាមពិតរមមកឃើញមកពីរឿងកូនដែលចៅតាបាត់ចានមកបនជាងកន្លង7 8ចានបាត់រមិនឃើញទេម្ចាស់បនសងគេទៅរហូតហើយដល់តែឥឡូវស្រាប់តែរកឃើញជួនកាលចឹងដាក់មួយបច្ចេទៅតាមចកាចេកផ្លូវគ្រួយកទៅឲ្យចៅវាផ្លិចយកមកសងគេតាមពិតទៅអត់ចង់បានទេចានមួយនឹងនោះប៉ុន្តែវាទឹមឃើញគោះបនគេពីរថ្ងៃទៅហើយអឺផ្លិចយកចានសងគេហើយគោះទៅហើយវាសងកូនកាត់ទេខ្មាស់គេស៊ីដាច់បង្ហើយក្រោយនោះចឹងតែញោមមើលឃើញវាមានចឹងចឹងហើយបានថាបើសិនជាគាត់មកជួយកិច្ចការងារយើងយើងអត់បាបទេប៉ុន្តែបើយើងប្រើគាត់បន្ថែមទៀតយើងជាពាក់គាត់ហើយបើជាពាក់ហើយត្រូវទៅរកវិធីដោះបើមិនដោះទេខ្លាចជាប់កម្មពៀហើយញោមដឹងកម្មពៀរបៀបម៉េចកម្មពៀអ្នកខ្លះម៉ែឪធ្លាប់ស្ដីនិយាយថាអីចឹងយើងធ្វើមុខកញេកញើខឹងម៉ែខឹងឪដឹងស្អីទេទៅចូលផ្ទះទេសនាចូលទេសនាយ៉ាដែរធុញទាញកង់ទិញម៉ូតូទៅបាត់មួយខ្ចីហូបបាយមកជួកាលខឹងចឹងហើយអាមុខកញេកញើនឹងអត់ទាន់សុំទោសគាត់កើតឡើងមុខកញើមុខអាក្រក់មុខកញើខ្មៅអាក្រក់គេមកសបុកស្អាតទាំងអស់កញើតែឯងមួយជាបន្ទោមិនដឹងស្អីទេស្រែនម៉ែស្រែនឪបង្កើតកូនមិនដូចគ្នាសោះអាបងគេស្អាតស្អាតឆ្លាតអត់កាប់បង្កើតឯងមុខខ្មៅកញេះមុខអាក្រក់ទៀតបន្ទោអាហ្នឹងឯងស្រែនវាចង់ឲ្យបណ្ណកម្មពីឯងធ្លាប់ធ្វើមុខកញើដាក់គាត់អត់សុំទោសបានកើតមកកញើហើយអ្នកខ្លះសម្លក់សម្លឹងម៉ែឪដល់ភ្នែកតូចភ្នែកធំអាហ្នឹងអត់បានសុំទោសកើតមកភ្នែកវាដើរទៅត្បូងមើលទៅលិចដើរទៅកើតមើលទៅជើងបាញ់មន់ងាប់ពីដកដើមទ្របងាប់ដើមប្រទេសអង្គុយតុកជាមួយគេឃើញសម្លឹងសម្លឹងមានដុល្លារស៊ីសិតកាទៀវចូលតាមផ្លូវបោយដៃហៅសក្លោភ្នែកមើលម៉ូតូពីនេះរកមើលទៅមុខនេះគេហៅឯងហៅអញមិនហៅមួយណាទេពិបាកជួនកាលទៅរួមស្រុកគេវាយឡើងហើមថ្មិញវាវាយខ្ញុំហើយឌឺធ្វើមុខឌឺដល់អញខ្ញុំឌឺណាភ្នែកខ្ញុំចឹងត្រាប់អូភ្នែកឯងចឹងត្រាប់អញមិនដឹងស្មានតែឯងឌឺដល់អញខំដាក់ជួនកាលចឹងចឹងបានគេឲ្យកូនចៅឬពេលវេលាធ្វើបុណ្យចម្រើនបជនជូនគាត់នឹងអាន័យទី1ជីវិតមហកិច្ចជីវិតមហកម្មនឹងនៅត្រង់សុំខមាទោសគាត់នឹងហើយធ្លាប់ប្រើគាត់អីមើលកូនមើលចៅបោកខោអាវបោកអីឲ្យសពយ៉ាងនឹងកុំឲ្យជាប់កម្មពៀហើយបើយើងមិនសុំខមាទោសគាត់ទេខ្លាចកើតទៅជាគោជាកបីជាតម្រៃជាសេះគេប្រើអស់អាទេសរាប់លានសែនឆ្នាំមកកើតជាខ្ញុំពង្រើគេណាញោមបានជាអត្តន័យនឹងកូនចៅត្រូវសុំខមាទោសម៉ែឪរួចខ្លួនត្រង់តែហ្នឹងយើងមិនអាចសងគុណគាត់រួចមែនប៉ុន្តែរួចកម្មពៀត្រង់យើងបានសុំខមាទោសនឹងហើយគេហៅថាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់ប៉ុណ្ណឹងណាញោមឃើញទេចំណែកទី2អាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មនៅត្រង់និមន្តប្រសង់ចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់ស្ដាប់ទៅបានអាយុវែងដោយព្រះអង្គកើតជាសត្វកងោកគេតាមតាក់6ជំនាន់ស្ដេចតាក់មិនបានមកពីកងោកចេះព្រះបរិត្តព្រះអង្គកើតជាសត្វត្រីរស់រាំងភ្លៀងអស់ត្រីរស់ក្រៀមសកាមុខទៅនឹងស្លាប់ហើយចិត្តចង់រស់តទៀតនឹកដល់ព្រះបរិត្តធ្លាក់ភ្លៀងមកវិញត្រីរស់រស់តទៀតព្រះអង្គកើតជាសត្វគ្រួចមេអត់នៅភ្លើងព្រៃឆេះចិត្តដល់សបុកហើយជើងក៏ទន់ស្លាប់ក៏ទន់ហើមមិនរួចនឹកដល់ព្រះបរិត្តភ្លើងជុំវិញសបុកគ្រួចឲ្យលត់អស់ទុកឲ្យត្រីទុកឲ្យគ្រួចនឹងរស់តទៅទៀតចឹងបរិត្តបរិត្តតាំងគេប្រែថាគ្រឿងការពារអាយុជីវិតនឹងឲ្យបានវែងដោយគិរីមនុនជួយចិត្តស្លាប់ពីខុសសងរត់ចោលហើយបានអនន្តទទួលព្រះព្រះអង្គឲ្យយកព្រះបរិត្តទៅសម្ដែងគិរីមនុនរស់បានអាយុវែងតទៅមុខទៀតខ្ញុំមើលឃើញដែរហើយម្យ៉ាងយើងលើកពីអាយុវឌ្ឍនកុមារទំនាយថា7ថ្ងៃទៀតត្រូវស្លាប់ហើយឪពុកភ័យណាស់ខ្លាចកូនស្លាប់ទៅសួរតបោះជាពួកម៉ាក់តបោះថាជួយមិនបាននេះកូននឹង7ថ្ងៃទៀតស្លាប់មែនអញ្ចឹងទៅសួរសមណៈគោដមដល់យកទៅសួរព្រះព្រះអង្គថាមានតែផ្លូវមួយយ៉ាងទេគឺនិមន្តប្រសង់ចម្រើនព្រះបរិត្តឪពុកនឹងមុនប្រសង់ចម្រើនព្រះបរិត្តមែនចម្រើនព្រះបរិត្តគ្រប់7យប់គ្រប់7ថ្ងៃញោមក៏ស្រាប់តែថ្ងៃទី7អមនុស្សដែលវាមកយកកូនហ្នឹងវាឃើញព្រះសង្ឃឃើញព្រះសង្ឃគង់អញ្ចឹងឃើញព្រះពុទ្ធអញ្ចឹងនឹកថាអូគេថ្វាយខ្លួនថ្វាយខ្លួនចំពោះព្រះពុទ្ធធម៌ព្រះសង្ឃគឺថាក្លាយជាកូនចៅព្រះហើយគេស្ដាប់ព្រះបរិត្តហើយបើដូច្នេះឯងសិលតិចមនានហោះរំលងពីលើគេផងក៏ដូរចិត្តណាស់ហើយបើគេថ្វាយខ្លួនទៅព្រះពុទ្ធសាសនាហើយគេជាកូនចៅព្រះហើយទុកឲ្យគេរស់ចោះកុំយកគេត្រឡប់ទៅវិញទៅក្មេងនឹងទំនាយថា7ថ្ងៃទៀតស្លាប់ឥឡូវអាយុឡើងដល់120ញោមមើលកណេះដោយសារអីដោយសារ ព្រះបរិត្តអាត្រង់នឹងហើយដែលយើងនិមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់ហៅថាចម្រើនបជនតាមបែបអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មឯចម្រើនបជនតាមបែបអនុប្រទានកិច្ចអនុប្រទានកម្មគឺយើងធ្វើអារំដាប់បច្ច័យ4ឬក៏ដាំស្លបបរបៀបភេសជ្ជៈជូនបាយទឹកនំចំណីត្រីសាច់ប្រគេនជូនយាយជូនតាជូនអាចារ្យប្រគេនប្រសងឲ្យគេហូបឲ្យគេប្រើប្រាស់ឲ្យជីវិតគេរស់បានអានិសង្សជីវិតយើងដែលរស់សុខាសទាតាមមេធាវីសុខੰសោអធិកចតិអ្នកណាមានបញ្ញាឲ្យសេចក្តីសុខដល់គេសេចក្តីសុខបានមកខ្លួនយើងវិញអញ្ចឹងឯងបានជាអ្នកខ្លះមានធ្វើធំរហូតដល់ប្រឡែងចាបប្រឡែងដើកអីហ្នឹងដើម្បីអីដើម្បីឲ្យជីវិតវានឹងរស់បានអានិសង្សមកជីវិតយើងនេះដែលរស់អញ្ចឹងបានឃើញគេលងទឹកយើងជួយស្រង់គេរស់ថ្ងៃក្រោយយើងមានគ្រោះគេមកជួយយើងវិញយើងឃើញគេឈឺជួយព្យាបាលគេឲ្យជាថ្ងៃក្រោយយើងមានភ័យគេមកជួយយើងវិញយើងឃើញគេអត់បាយយើងជួយគេថ្ងៃក្រោយគេមកជួយយើងវិញអញ្ចឹងឲ្យជីវិតយើងរស់បានជាយើងគិតថារស់រាល់ថ្ងៃដោយសារគ្រឿងបច្ច័យ4ជ័យវរៈហ្នឹងគ្រឿងស្លៀកពាក់បណ្ឌបាតគ្រឿងបាយទឹកសេនាសនៈគ្រឿងកាទៀលខ្នើយភួយមុងគេលៀនភេសជ្ជៈគ្រឿងថ្នាំបើអញ្ចឹងយើងរស់ដោយសារបច្ច័យ4បានយើងធ្វើបច្ច័យ4ហ្នឹងសម្រាប់រស់តទៅមុខទៀតអេវំចតបច្ចយៈទាយកោសុខੰវិនតិតាស្មាពាមណੰសយំពេប្រវត្តិតពាំងអានិសង្សអ្នកឲ្យបច្ច័យ4រមែងកើតឡើងមានរបស់ទាំង4 4មុខហ្នឹងគ្រប់គ្រប់ជាតិទាំងអស់ណាញោមអញ្ចឹងបានអាយុយើងវាថិតថេរដោយសារបច្ច័យ4អាតនឹងគេហៅថាចម្រើនបជនតាមបែបអនុប្រទានកិច្ចអនុប្រទានកម្មគឺធ្វើបុណ្យអបស្ទប់ជាមួយឯបុណ្យមួយទៀតចុងក្រោយហៅថាពឹស្ដាឬក៏បុណ្យខូបនឹងតក្កណានុប្រទានចេះឲ្យងាយយល់តក្កណានុប្រទានគឺកម្មវិធីផ្ញើសហុយទៅឲ្យអ្នកស្លាប់បញ្ជូនសហុយទៅឲ្យអ្នកស្លាប់មានន័យថាអ្នកស្លាប់ទៅអត់ទាន់មានសហុយយកទៅទេមានតែបុណ្យជាប់តាមខ្លួនអញ្ចឹងបើយើងចង់ឲ្យគាត់បានសហុយផ្ញើសហុយទៅឲ្យគាត់ទៅឲ្យគាត់បានធ្វើដំណើរទៅកើតជាមនុស្សទៅកើតជាទេវតាឬក៏បានអាហារបរិភោគក្នុងកំណើគាត់ឯផ្ញើសហុយទៅនឹងហើយគឺផ្ញើបុណ្យតាមបែបតក្កណានុប្រទានគឺប្រកបដោយអង្គ3ទី1ម្ចាស់បុណ្យចូលប្រគេនផ្ទាល់ទី2ម្ចាស់បុណ្យអ្នកឧទ្ទិសអាចារ្យគ្រាន់តែហៅឈ្មោះទេបើម្ចាស់បុណ្យអ្នកធ្វើមកអីអុយខ្លួនឯងឯទី3អ្នកស្លាប់នោះអ្នកទទួលចេះនឹងគេហៅតក្កណានុប្រទានហើយបើសិនជាយើងធ្វើអញ្ចឹងត្រូវគឺបានណាញោមឯពុស្ដាមានន័យថានិមន្តប្រសងមកសូត្រអភិធម្មឲ្យគាត់ស្ដាប់ឲ្យយាយតានៅរស់នឹងស្ដាប់មិនមែនសូត្រឲ្យអ្នកស្លាប់ស្ដាប់ទេណាញោមឲ្យអ្នកនៅរស់ស្ដាប់អញ្ចឹងបើលោកសូត្រពុស្ដាសូត្រអភិធម្ម7កម្ពីនឹងញោមចង់បានបុណ្យញោមស្ដាប់ដោយគោរពទៅគ្រាន់តែឈានជើងពីផ្ទះមកមួយជំហានបានបុណ្យមួយណនជិះកង់ជិះឡានជិះម៉ូតូវិលមកជុំបានបុណ្យមួយណនដែរប៉ុន្តែបានដោយតែអ្នកស្ដាប់ដោយគោរពទេវាមិនគោរពក៏អត់បានដែរសុំតិចប្រតិចមកសុំបញ្ជាក់ស្ដីណាអូនស្រីនេះខ្ញុំកណាពេញប្រឡងហើយនៅទៅពួកញាក់ដូចកែបខ្ញុំកណាថាបងស្រីបងទិញខោអាវជូនអូនហើយអូនជូនបងនេះតែបងកាត់ខោអាវជូនអូនទិញប្រឡងថាបងអត់សុំមើលក៏មិនមើលដែរថាខ្ញុំអត់ចង់បានហើយសូត្រទឹកនេះកាន់តែខូនញាក់ដូចកែបគេហៅខ្ញុំមិនប្រឈឹងលោកអាចារ្យគេបខំណាគេថាធ្វើពីស្លាប់ទៀតស្អែកអូយល់អត់តិចនោះមែនទេញោមដូចបញ្យលមិញអញ្ចឹងជីវិតយើងរស់នៅដោយសារគ្រឿងបច្ច័យ4អញ្ចឹងបើញោមមិនធ្វើថែមប្រយ័ត្នអស់បុណ្យណាញោមព្រោះមនុស្សយើងស្លាប់ដោយសារអស់បុណ្យណាញោមអញ្ចឹងបានគេធ្វើបុណ្យជូនញោមកុំឲ្យអស់បុណ្យឲ្យបន្តបុណ្យទៅទៀតបើសិនជាយើងមិនធ្វើទេតើអស់បុណ្យស្លាប់ហើយវិញដើម្បីរស់នៅរាល់ថ្ងៃហ្នឹងដោយសារយើងហូបអាគ្រឿងបច្ច័យ4ហ្នឹងខ្លាចវាអស់អញ្ចឹងបានយើងធ្វើបុណ្យបច្ច័យ4នេះទៅដើម្បីឲ្យយើងបានបុណ្យតទៀតអាគ្រឿងពាក្យថាប្រឡងគេហៅតែមនុស្សស្លាប់ទេបើមនុស្សរស់កុំហៅប្រឡងអីហៅតែគ្រឿងបច្ច័យ4ហ្នឹងហើយអាប្រឡងហ្នឹងមកពីពីដើមគេយកទៅប្លង់ចោលដាក់ចោលឲ្យខ្មោចប្រើប្លង់ចោលបានហៅប្រឡងអញ្ចឹងញោមមើលកំភៃអីតាមពិតអ្នកស្លាប់មកពីអស់បុណ្យអញ្ចឹងគេធ្វើបុណ្យជូនញោមឲ្យបានបុណ្យហ្នឹងកុំឲ្យអស់ឲ្យតអាយុទៅមុខទៀតចេះហើយចំណែកខាងណែញោមចង់បានបុណ្យដូចទីនិមន្តប្រសងសូត្រទិសស្ដាញោមស្ដាប់ទៅញោមនឹងបានបុណ្យតអាយុដែរយើងមើលអ្នកស្ដាប់ធម៌ស្ដាប់អីហ្នឹងបានបុណ្យបានប្រយោជន៍ដូចជាសុបតិដ្ឋទេវបុត្រអីនោះណាកាលនៅឋានសួគ៌នោះមិនចិត្តអស់បុណ្យភ័យណាស់ដឹងថាជីវិតអញហ្នឹងមកក៏ទៅអស់បុណ្យហើយទៅអស់បុណ្យទៅទៅកើតជាជ្រូកផងជាឆ្កែផងងឹតភ្នែកត្រូវគេវះគេគ្រាវទៀតទៅសុំព្រះអង្គព្រះអង្គហើយខ្ញុំព្រះអង្គមិនទាន់ចង់អស់បុណ្យទេចង់នៅរស់តទៀតបានតែជួយមិនបានទេចៅចៅឯងត្រូវអស់បុណ្យហើយចៅឯងនឹងត្រូវចុះទៅកើតជាសត្វជ្រូកជាសត្វឆ្កែហើយងឹតភ្នែកត្រូវគេវះគេគ្រាវទៀតហេខ្ញុំព្រះអង្គមិនទាន់ចង់ស្លាប់ចង់រស់តទៀតអញ្ចឹងធ្វើម៉េចហេមិនដឹងនេះទៅសួរព្រះខ្លួនឯងទៅឥឡូវព្រះអង្គមកសម្ដែងធម៌នេះប្រោសពមេដានេះសម្រាប់វិធម7 7ហ្នឹងណាព្រះអង្គមកសម្ដែងធម៌នេះប្រោសពមេដាណាឯងទៅសួរព្រះផ្ទាល់សុបតិ តថទេវបុត្រចូលទៅសួរព្រះព្រះអង្គឲ្យស្ដាប់ធម៌អាស្ដាប់អភិធម្មជាមួយគេជាមួយឯងនៅឋានសួគ៌ហ្នឹងញោមមកជ្រះថ្លាក្នុងពធហ្នឹងបំពេញបុណ្យកុសលហូរហែទៅអាជីវិតថាទៅអស់វាមិនអស់វាតអាយុទៅទៀតរស់តទៀតទៅអញ្ចឹងណាអញ្ចឹងបានគេនិយមធ្វើបុណ្យហ្នឹងអ្នកស្រុកខាងស្អាតកោះធំគេហៅធ្វើបុណ្យជីវិទានឬធ្វើបុណ្យច័ន្ទសុគរីសោតយកលំនាំតាមសុបតិដ្ឋទេវបុត្រអាយុចិត្តអស់បុណ្យហើយដោយសារបានស្ដាប់ព្រះអភិធម្មហ្នឹងធ្វើឲ្យជីវិតហ្នឹងវាតទៅមុខទៀតអញ្ចឹងណាហើយព្រះអង្គសម្ដែងអភិធម្មហ្នឹងប្រោសពមេដាអញ្ចឹងដើម្បីសងគុណម្ដាយបានជាយើងហ្នឹងចង់សងគុណម្ដាយនិមន្តប្រសង់មកសូត្រអភិធម្មឲ្យម្ដាយស្ដាប់ដែរអញ្ចឹងយើងស្ដាប់ទៅបានបុណ្យបានអានិសង្សទាំងអស់គ្នាណាញោមណាអញ្ចឹងប៉ុណ្ណេះទៅចុះថ្លាថ្លែងសម្ដែងប៉ុណ្ណេះក៏ដល់ពេលវេលានឹងបញ្ចប់សូមជូនពរបុណ្យកុសលបាទឲ្យទេវតាវត្ថុស័ក្តិសិទ្ធិមានឫទ្ធិជួយឧទ្ទិសកុសលផលបុណ្យនេះបានដល់ញោមឧបាសកអាត្មានឹកសំណោះគាត់ចូលចិត្តអាត្មាណាមកទៅនឹងមកថតអង្គុយអង្គៀកកើយតែជាមួយអាត្មានឹងឯងហើយឥឡូវគាត់ទៅចោលហើយដូច្នេះសូមឲ្យបុណ្យកុសលតាមជួយស្រោចស្រង់សណ្ដោងយោមយិត្តឲ្យឧបាសកអកុំបានឡើងទៅកាន់សុគតិភពសោយសម្បត្តិទឹកតាមប្រាថ្នាឬកើតមកជាមនុស្សមានរូបឆោមលំបរតិបញ្ញាភ្លឺថ្លាស្អាតឯញាតិកាសាលោហិតញាតិមិត្តដូនតាមាកងចឹកចែសោហៀទាអ៊ីពេកើកងសោអែនអានខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទុតិទូតាលាយលាននាំគ្នាទទួលអត្ថមញ្ញផលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាដែរឯញោមដែលខំអញ្ជើញមកតាំងពីសហរដ្ឋអាមេរិកហ្នឹងណាញោមភាញោមអីហ្នឹងណាញោមបាសិកាមែនយ៉ាហ្នឹងឯមុនទៅដល់វត្តថ្នោតអាត្មាឲ្យព្រៃវែងហ្នឹងដែរណាមកជឿងឿនហោះជាមួយគ្នាឥឡូវសូមទេវតាជួយថែអាសាគាត់ឲ្យរស់បានវែងទាំងម្ចាស់បុណ្យទាំងអស់គ្នាទាំងកូនចៅម្ចាស់បុណ្យរស់ទទួលទានអជិះទៅមានបានកាត់ការមានគុំម្ចាស់ទៅជុំអាយុវែងកុំឲ្យឈឺឯញោមញាតិទាំងអស់មកចូលចាប់មគ្គផលតន្ត្រីពិនពិតអានិតកងស្គរត្រូចបៃខ្មោះខំអ្នកដេញអ្នកដុំអ្នកប្រគុំអ្នកធ្លាប់អ្នកកោតអាចារ្យរៀបចំទានធូបបាយសៃបរិយមលូថ្លាអាសនៈថ្វាយព្រះសង្ឃព្រះអង្គក្នុងកម្មវិធីបុណ្យចំភៅចិត្តបន្លែផ្លែឈើអ្នកដាំអ្នកធ្លាប់អ្នកធ្លាប់បងប្រហុកបងអំបិលបងបជ័យចាស់ក្មេងជាវិយាវិជ្ជអ្នកខ្វល់ខ្វាយរត់តុកកម្រើភាពកម្រើព្រះសង្ឃអ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកព្រះសង្ឃក្នុងកម្មវិធីបុណ្យអ្នករៀបចំសម្ដាប់ធ្នាប់កិច្ចគឺជារបស់ខ្មែរយើងសុទ្ធដូនតាយើងបង្កើតមកព្រោះដូនតាគាត់ស្រឡាញ់ព្រលឹងដូនតាដែលស្លាប់បាត់បង់ទៅមេដាបិតាដែលស្លាប់បាត់បង់ទៅខ្លាចចាប់កំណើតកើតជាប្រែតកើតជាអីយើងទៅក៏ខ្មែរយើងនាំគ្នាធ្វើអញ្ចឹងទី2នេះជាលក្ខណៈប្រពៃណីខ្មែរយើងសុទ្ធវប្បធម៌ខ្មែរសុទ្ធទី3ជាលក្ខណៈកតញ្ញូគឺជាបុណ្យកតញ្ញូហោះឥឡូវអាត្មាធ្វើរំគៀងបន្តិចឲ្យញោមស្ដាប់ទី1ថាបវារណាបច្ច័យ4ដល់ភិក្ខុសង្ឃយកលំនាំតាមវិសាខាយើងឃើញហើយប៉ុន្តែលទ្ធផលនៃការបវារណាហ្នឹងក៏គេឧទ្ទិសជូនមេត្តាបិតាជាតេកិណានុបទានដែរប៉ុន្តែទី2ថាជារបស់ខ្មែរយើងសុទ្ធនោះហេតុអីព្រោះប្រទេសគេកាន់ពុទ្ធសាសនាដែរប៉ុន្តែគេអត់មានបន់ខ្ញុំបិណ្ឌផងណាអត់មានបាយបិណ្ឌទេអត់មានកាន់បិណ្ឌទេមានតែខ្មែរយើងទេញោមទៅដើរមើលអាមេរិកបារាំងអីមើលឬក៏ទៅប្រទេសកាន់សាសនាដូចយើងនេប៉ាល់ភូមាឥណ្ឌាលង្កាអីគ្មានបាយបិណ្ឌគ្មានបោះបាយបិណ្ឌគ្មានអីទេដូច្នេះជំនឿជឿបោះបាយបិណ្ឌក្តីសែនដូនតាក្តីជូនដំណើរដូនតាក្តីទាំងអស់នេះគឺជារបស់ខ្មែរយើងសុទ្ធដែលប្រទេសគេអត់មានគេកាន់សាសនាដែរហើយដែលថាជារបស់ខ្មែរឲ្យវាច្បាស់ជាងនឹងទៅទៀតនឹងគេសិក្សាគម្ពីរដីកាចរិតនៃសម័យអង្គរតាមការសិក្សាស្រាវជ្រាវក្នុងគម្ពីរប្រពៃណីទំនៀមទម្លាប់ខ្មែរប្រជាជនសម័យអង្គរគឺគេរាប់អានព្រលឹងដូនតាគេនាំគ្នាសែនដូនតានៅក្នុងខែភទ្របទឲ្យទៅដល់ខែភទ្របទហ្នឹងវាមានចាប់ដូនតាមកយំជជែកជចាចពេញភូមិទៅអ្នកស្រុកអ្នកភូមិក៏គេថាអូដូចជាដូនតាផ្ញើបណ្ដាំមកឲ្យសុំជំនួយទៀតហើយហើយចឹងទៅគេក៏រៀបសំណែនដូចជនជាតិចិនជនជាតិវៀតណាមដែលគេសែនហ្នឹងរៀបឲ្យកក្រឹកកក្រែងហើយគេហៅកូនចៅមកអង្គុយជុំវិញហ្នឹងគេសាពះសែនដូនតាហើយគេសែនដល់អរគុណដល់តដីស្រែដីចំការដែលផ្ដល់ជីជាតិឲ្យគេធ្វើហើយគេអរគុណសុំខមាទោសទាំងគោកបីទៀតដែលផ្ដល់កម្លាំងទៀតនោះអរគុណទាំងទឹករហូតដល់ដាក់ប្រទីបដាក់សំណែនសែនដល់ទឹកអរគុណទឹកដែលផ្ដល់ជីវជាតិអរគុណដីដែលផ្ដល់ជីវជាតិឲ្យយើងធ្វើស្រែធ្វើស្រូវរឿងនេះមានក្នុងសង្គមខ្មែរតាំងពីសម័យអង្គរមុនអង្គរទៀតឯណោះគេសែនដូនតាគេរាប់អានព្រលឹងដូនតាប៉ុន្តែវាមិនបញ្ចូលគ្នាត្រង់ថាដល់យើងកាន់ពុទ្ធសាសនាពុទ្ធសាសនាយើងថាអាធ្វើបុណ្យឲ្យឧទ្ទិសទៅបានដល់ដូនតាដែរបានយើងទាញបញ្ចូលមកឧទ្ទិសកុសលបដោយសិលាចារឹកព្រះជ័យជេដ្ឋាសិលាចារឹកប្រាសាទប្រខណ្ឌបានរៀបរាប់ថាព្រះរាជាកាន់បិណ្ឌ12ថ្ងៃព្រះរាជាប្រារព្ធពិធីយញ្ញពិធីធំធំចំនួន5ក្នុងនោះមានពិធីមួយហៅថាតបណ្ឌទ្វាទសបណ្ឌៈ ព្រះរាជាកាន់បិណ្ឌ12ថ្ងៃដើម្បីឧទ្ទិសកុសលដល់ពពួកញាតិដែលអនិច្ចធម៌ទៅឯកសារខ្លះបញ្ជាក់ថាព្រះរាជាធ្វើបុណ្យឧទ្ទិសដល់នាយទាហានយុទ្ធជនយុវនារីបុព្វការីជនដែលបានតស៊ូពលីជីវិតដើម្បីធ្វើសង្គ្រាមធ្វើចម្បាំងថែរក្សាការពារជាតិសាសនាការពារទឹកដីទុកឲ្យយើងនៅរាល់ថ្ងៃហ្នឹងណាហើយគាត់ស្លាប់អស់ហើយក្រែងគ្មានញាតិណាធ្វើបុណ្យឲ្យគាត់ព្រះរាជានាំប្រជាជនធ្វើបុណ្យឧទ្ទិសទៅឲ្យពួកទាហានពួកបុព្វបុរសយើងដែលខំថែអាសាដីទុកឲ្យយើងហ្នឹងបានស្ដេចនាំប្រជារាស្ត្រធ្វើហោហែមកដល់សម័យព្រះអង្គឌួងក៏រៀបរាប់ពីព្រះអង្គឌួងលោកកាន់បិណ្ឌដល់ថ្ងៃទី14ប្រារព្ធពិធីដើម្បីប្របេដដល់ថ្ងៃទី15ទេសនាគាថាពន្ធរៀបរាប់ក្នុងពងសាវតាស្ដេចកាន់បិណ្ឌមករហូតប៉ុន្តែពីដើមមកមិនឯកភាពប្រជាជនខ្លះក៏ធ្វើខ្លះក៏មិនធ្វើប៉ុន្តែត្រឹមសម័យព្រះអង្គឌួងមកសន្មត់ឲ្យឯកភាពគ្នាទូទាំងប្រទេសសន្មត់យកមករួចខែភក្តបុត្រដល់15រួចភក្តបុត្រនឹងឲ្យត្រូវគ្នាតែម្ដងទល់សពថ្ងៃទៅបានជាដល់រដូវភក្តបុត្រនេះមករួចដល់15រួចនេះលឺតែស្នូស្គរលឺតែស្នូលោកសោតធរផ្លោងសំលេងពុះជ្រុងទ្រូងមេឃជ្រែកសមុទ្រខ្យល់ពីវត្តមួយទៅវត្តមួយអខោសនៈស័ព្ទហើយមេឃមីតូតមលឹមត្រាច់ត្រាច់ទឹកហូរតិចតិចមកតាមតោម៉ោង4ចិត្តភ្លឺលឺលោកទុំស្គរនិងសំលេងទ្រទំនួញប្រែតលឺបារាលឺសោតធរអាឆ្លងពីវត្តមួយទៅវត្តមួយពេញគុំគៀលឆ្លាក់ជាប់ក្នុងដួងចិត្តនៃកូនខ្មែរអ្នកទៅពីស្រែទៅដល់ក្រុងទៅធ្វើការក្នុងរោងចក្រទៅធ្វើការសហគ្រាសផ្សេងផ្សេងលឺស្នូកញ្ចាក់ទំនួញប្រែតឯងមិនតាន់បានទៅផ្ទះយំលឺស្នូចម្រៀងបានខ្ញុំនឹកម៉ែពេកយំអ្នកខ្លះនឹកវាជាប់ក្នុងផ្នត់គំនិតកូនខ្មែរមករហូតចឹងបានអាត្មាថាជារបស់ខ្មែរយើងសតនឹងមួយទី2ទៀតគឺជារបស់កតញ្ញូដែលហៅថាកតញ្ញូគឺកតញ្ញូមាន4ក្រុមក្រុមទី1ពុទ្ធបរិស័ទកតញ្ញូចំពោះពុទ្ធសាសនាបើយើងជាពុទ្ធបរិស័ទយើងត្រូវថែរក្សាសាសនវិធីបើមិនថែរក្សាទេសាសនាយើងនឹងបាត់ម្ល៉េះហើយយើងនាំគ្នាធ្វើខ្លួនជាឧបាសកឧបាសិកាធ្វើជាអាចារ្យគណៈកម្មការរក្សាសិល5ចាំសិល8ដឹកនាំកម្មវិធីត្រូវនាំគ្នារៀនសូត្រធម៌រៀនសូត្រអារៀនវេរៀនដារៀនអីសពបែបយ៉ាងហើយក៏នាំគ្នាមកស្ដាប់ធម៌ចម្រើនធម៌ដូចជាស្ដាប់បរាភវៈសូត្រសមាទានសិលឃើញណាយើងធ្វើដើម្បីជួយថែរក្សាសាសនាតទៀតរួមទាំងការចិញ្ចឹមទំនុកបំរុងភិក្ខុសង្ឃការកសាងផ្សេងផ្សេងញ៉ាំងសាមគ្គីធម៌ដើម្បីការពារសាសនាជាតិយើងឲ្យតទៅមុខទៀតអានឹងយើងដឹងគុណជាការកតញ្ញូគឺពុទ្ធបរិស័ទមានតួនាទីធ្វើអញ្ចឹងចំពោះពុទ្ធសាសនាទី2ក្នុងនាមជាកូនសិស្សធ្វើបុណ្យដើម្បីគ្រូអ្នកខ្លះធ្លាប់បួសធ្លាប់រៀនមានចំណេះចេញពីវត្តហ្នឹងឥឡូវឡើងឯកឧត្តមលោកជំទាវអុកញ៉ាឲ្យព្រាតនឹកឃើញកន្លែងដើមអញធ្លាប់បួសធ្លាប់រៀននៅក្រមកត់លោកអញធ្លាប់រៀនមានចំណេះចេះដឹងពីវត្តពីភូមិពីស្រុករៀនពីគ្រូណាមកក៏នឹកឃើញបាយសម្លជូនគ្រូនោះហើយបើគាត់ស្លាប់ហើយធ្វើបុណ្យទៅជូនគ្រូឧបជាយាចាអញ្ចឹងបានជាលោកតាចាស់ចាស់សបោកូនសិស្សច្រើនអូអាខ្វះនេះកូនសិស្សមកហើយអាហ្នឹងសិស្សមានកតញ្ញូជាមួយគ្រូរីឯទី3ប្រជាជនមានកតញ្ញូជាមួយថ្នាក់ដឹកនាំដូចជាគេខំតស៊ូបូជាពលីជីវិតដើម្បីការពារជាតិទឹកដីមកឲ្យយើងរស់នៅបើក៏មកគេការពារពីមុនមកស្មានតែយើងបាននៅទល់ថ្ងៃហ្នឹងបើក៏មកគេឲ្យយើងមានសាសនាហ្នឹងស្មានតែយើងបានធ្វើបុណ្យណាញោមគេជួយការពារជាតិការពារសាសនាចេញពីសង្គ្រាមមកអត់មានអីសោះណាញោមគេខំអត់មានលោកគេខំឲ្យមានលោកអត់មានវត្តគេខំជួយកសាងវត្តហើយបើកឲ្យមានកម្មវិធីធ្វើចេះធ្វើចោះជួយទំនុកបំរុងរហូតដល់មន្ត្រីរាជការខ្លះទៀតរស់ស៊ីចិញ្ចឹមខ្លួនឯងផងធ្វើការងាររាជការផងឆ្លៀតបែងលុយកាក់មកជួយកសាងវត្តមកចិញ្ចឹមលោកទៀតជាការដើម្បីជួយសាសនាបើដូច្នេះហើយយើងដឹងគុណថ្នាក់ដឹកនាំដែលផ្ដល់ឱកាសឲ្យយើងបានធ្វើបុណ្យសន្ទានរហូតថ្ងៃហ្នឹងអញ្ចឹងបានថានេះជាការដឹងគុណដល់បុព្វបុរសទូទៅឯទី4ក្រុមទី4គឺក្រុមកូនកូនត្រូវដឹងគុណម៉ែឪកូនកូនដឹងគុណម៉ែឪនេះជារឿងសំខាន់ណាស់ពីព្រោះថានៅក្នុងធម៌កតញ្ញូលោកសម្ដែងថាបតោនេសង្ឃបរិសាមិម៉ែធ្លាប់ចិញ្ចឹមកូនឥឡូវដល់កូនចិញ្ចឹមម៉ែឪវិញកិច្ចចាំងនេសង្ឃរិសាមិបើម៉ែឪមានកិច្ចរវល់កូនមកជួយកលវੰសង្ឃបេសាមិប្រតិបត្តិថែអាសាពូជពងវងតកូលកុំឲ្យធ្លាក់ចុះទាយាចាំងបដិបជាមិប្រតិបត្តិថែរក្សាទ្រព្យមរតកគេអករបស់ម៉ែឪកុំឲ្យធ្លាក់បាត់បង់លក់ខ្ទេចលក់ខ្ទីរបស់គាត់អីនេះគាត់នៅរស់មានន័យថាជូនបាយជូនទឹកជូននំចំណីត្រីសាច់សពុតសៅអាវស្បៃបច្ច័យលុយកាក់ប្រាក់កាស គក់ច្បាច់អស់អញរំកិញចិត្តហើយបើគាត់ស្លាប់បាក់បែកចែកឋានទៅលោកខាងមុខហើយមានតែម្យ៉ាងគត់ដែលពុទ្ធតៈខណងអនុបទសាមិលុះតែកូនចៅធ្វើអំពើល្អគឺធ្វើបុណ្យឧទ្ទិសជូនគាត់ទើបឈ្មោះថាជាកូនល្អកូនល្អជាកូនកតញ្ញូកូនកតញ្ញូជាកូនមិនចយត់កូនមិនចយត់មិនងាយស្លាប់តៃហោងអាយុវែងទៅរកចំនួនជួញបានចំណេញចូលឥតមានចេញជារៀងរាល់ថ្ងៃដាក់ដាំចុះដោះឡើងហើយទៅទិញបានថោកលក់បានថ្លៃធ្វើស្រែធ្វើស្រូវបានជាអង្គបានជាស្រូវកើតជាតខៅកើតជាតកែទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័ក្តិហើយបើមានកូនសិតតកូនល្អបើមានចៅសិតតចៅល្អហើយបើមានកូនវសាចៅវសាសិតពួកអាល្អល្អដាក់ដំងមកនៅជាមួយប៉ុន្តែប្រយ័ត្នតែអត់មានធម៌កតញ្ញូជាមើលដល់លបានកូនហើយនឹងកូនភាសាមកស្ដាប់ពួកអាធ្វើបាបយើងឲ្យទឹកភ្នែកទៅមកគេដាក់ដំងមកនៅជាមួយហ่ะបាទដូច្នេះហើយអ្នកដែលមានធម៌កតញ្ញូនេះគឺជាមហាស្នេហ៍ប្រកែបំផុតខ្លាំងជាងសារិកាលិនថោងកលីងកលងលិនថោងទៀតទៅទីណាក៏គេស្រឡាញ់ដែរតាក់ដោយមនុស្សតាក់ដោយទេវតាទេវតាគ្រប់កន្លែងតាមថែអាសាមនុស្សណាមានធម៌កតញ្ញូញោមប្រហែលអត់ដឹងឯក្នុងប្រអិនអាត្មាក៏មិនដឹងដែរមើលក្នុងកាពីបានរៀបចេញទៅណាមកណាលើកដៃសាពះរះពីលើចុះក្រោមគ្រប់ទិសហើយនេះតល័យទេពបុត្រឃើញចេះសួរសាពះស្អីនោះថ្វាយអង្គមសួរព្រះអង្គថ្វាយអង្គមសាពះអីចុះក្រោមហ្នឹងព្រះអង្គថាថ្វាយអង្គមមនុស្សមនុស្សណាមានធម៌កតញ្ញូចេះចិញ្ចឹមម៉ែចិញ្ចឹមឪមានធម៌កតញ្ញូថែអាសាម៉ែឪថ្វាយអង្គមនៅនោះនរណាចេះគោរពកោតខ្លាចតករៀមច្បងថ្វាយអង្គមនៅនោះហើយព្រះអង្គស្ដេចទេវតាមកថ្វាយអង្គមយើងចុះហើយទេវតាតូចតាចកបិចកប៉ុកជាកូនចៅថ្វាយអង្គមតាមឲ្យព្រាតចឹងហើយបានជាទេវតាគ្រប់កន្លែងសិតកូនចៅព្រះអង្គទេបើមានអ្នកកតញ្ញូនៅកន្លែងណាទេវតាតំបន់នោះត្រូវដាក់ត្រូវទៅហៅគ្នាទៅតាមថែអាសាកូននឹងកូននឹងចេញទៅណាមកណាដោយតែមានឧបសគ្គគ្រោះថ្នាក់ស្លាប់ទេវតានឹងព្រះអង្គហៅទៅកោះខ្យល់ចេញហើយអត់បានទេរឿងហើយបើដូច្នេះទេវតាមានតួនាទីថែអាសាកូនកតញ្ញូបានគេថាកូនកតញ្ញូជាកូនមិនចយត់សំដៅទៅលើកូនណាមានធម៌6យ៉ាង6យ៉ាងប្រហែលជាញោមញោមមានណាឥឡូវអាត្មារាប់ឲ្យញោមចាំជួយរាប់អាត្មាមើលបើសិនជារាប់ញោមមានទាំង6នឹងហើយប្របីបើមិនទាន់មានទាំង6នឹងទេអាហ្នឹងថែមឲ្យគ្រប់ខ្លួនឯងចុះហើយបើថាគ្រប់គ្រាន់ទាំង6ហើយដាក់បន្ទុក3លានខ្លួនឯងទៅណាញោមទី1កូនណាចាំម៉ែឪដោយគោរពទី1រាប់ចេះទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបុណ្យជូនគាត់ពេលគាត់ស្លាប់ទី5កូនណារៀបចំទុកដាក់អធិធាតុអធិគុណឬក៏ឆ្អឹងរបស់គាត់ដោយប្រពៃថ្លៃថ្លាទី6កូនណានៅតែនឹកឃើញម៉ែឪចេះតែមកធ្វើបុណ្យឧទ្ទិសជូនទៅរឿយរឿយ6យ៉ាងហ្នឹងហើយគេហៅថាកូនមិនជាយត់កូនបែបនេះមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលទេមិនងាយស្លាប់តៃហោងទេព្រោះទេវតាតាមថែអាសាបានជាព្រះអង្គត្រាស់ដឹងឡើងព្រះអង្គរំលឹកកាលកើតជាពពោធិសត្វទៅរកស៊ីចិញ្ចឹមម៉ែចិញ្ចឹមឪទោះបីគេលិចសពៅលិចទូកលិចសប៉ានអាមិនក៏ដោយគេស្លាប់ព្រោងព្រាតអាមិនក៏ដោយព្រះអង្គមិនងាយស្លាប់ទេចេះតែមកដល់ផ្ទះហើយព្រះអង្គដើរកាត់ព្រៃកាត់ភ្នំមានខ្លាមានតម្រៃមានគ្រោះថ្នាក់គេស្លាប់ព្រោងព្រាតព្រះអង្គមិនងាយស្លាប់ទេមកដល់ផ្ទះដោយសុខសប្បាយមកពីហេតុអីមកពីព្រះអង្គរកស៊ីមកចិញ្ចឹមម៉ែឪមានទេវតាតាមថែអាសាការពារណែអ្នកទៅប្រទេសគេរត់រុចខ្លួនមកវិញពី3នាក់ហើយមកដល់ថ្វាយអង្គមអាត្មាគាត់ថាគាត់ទៅរកស៊ីចិញ្ចឹមម៉ែឪឥឡូវគាត់រត់រួចមកវិញគ្មានណាមើលឃើញទេគេដេញកាប់គេកំពុងតែដេញកាប់គាត់ស្រាប់តែដល់គាត់បនដល់ទឹកដោះម្ដាយគេមើលគាត់លែងឃើញអ្នកខ្លះលូតចុះទូករត់មកក៏គេមើលលែងឃើញហើយអាគេដាក់ភ្លើងត្រង់បាញ់ក៏គេបាញ់ក៏អត់បាញ់គាត់ទៅជាមើលលែងឃើញអស់ចឹងបានថាអ្នកដែលមានធម៌កតញ្ញូវាមិនងាយស្លាប់ងាយទេគេហៅកូនមិនជាយត់ហើយបើទៅរកស៊ីដាច់ជាងគេញោមចំណាំមើលមកផ្ទះមកជួរនឹងលក់បាយដូចគ្នាផ្ទះណាមានកតញ្ញូហើយសម្ដីផ្អែមជាមួយអ្នកលក់ជាមួយអ្នកលក់តម្រងជួរទិញអូយអាក្នុងផ្ទះនោះអង្គុយតុកពេញហើយដាក់ក្រែ2 3នៅអីជាក្រាននោះគេទៅអង្គុយនៅក្នុងពេញទៀតមានអាអ្នកតម្រងជួយមុខនេះកកហើយផ្ទះមកជួរក្បែរក្បែរនឹងលក់បាយដែរលក់មិនដាច់មានណាចូលមើលអង្គុយធ្វើតែមុខជួរហួញអាត្មាចំណាំមើលចឹងមែនថាជួនកាលបើថារកស៊ីជាមួយអ្នកកតញ្ញូបើកហាងនំប៉័ងដូចគ្នាក៏មិនឈ្នះអ្នកកតញ្ញូដែរវាដូចជាមហាស្នេហ៍ហ្នឹងតាក់ទាញមកហ្មងណាវាចឹងញោមចឹងបានព្រះអង្គត្រាស់ដឹងឡើងព្រះអង្គថាយោមានតរាំងបេតរាំងវាមច្ចោធមេនបោសតិទេវាបេណੰតិកឆន្តិមេតាបេតិបរាំងនរាំងនណាមានធម៌កតញ្ញូនេះឯងហើយគឺថាទៅទីកន្លែងណាប្រទេសណាស្រុកណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័កគ្រប់ទិសទីកន្លែងទាំងអស់ទេវតានៅតាមទីកន្លែងនោះតាមថែអាសាកូននឹងចឹងណាញោមណា មួយទៀតមហាមង្គលអូយធ្វើកិច្ចអីមង្គលមង្គលព្រះអង្គរកឃើញមង្គល38ប្រការណាប្រតិបត្តិទៅបាននេះមង្គលនោះប៉ុន្តែក្នុងនោះមង្គលទី11ព្រះអង្គថាមេត្តាបិតឧបដ្ឋាននំអេតមង្គលមុតតមង្គកូនប្រុសស្រីណាទំនុកបំរុងមេត្តាបិតាឈ្មោះថាមង្គលដល់ឧត្តមអញ្ចឹងគ្រួសារនោះមានមង្គលគ្រួសារណាថែអាសាទេវតានៅលើផ្ទះថែអាសាព្រះលើផ្ទះថែអាសាភ្នក់ភ្លើងលើផ្ទះនេះបានគ្រួសារនោះកើតមានសុភមង្គលហើយសុខសប្បាយហើយនិយាយដោយខ្លីគ្រួសារណាធ្វើឲ្យម៉ែឪសប្បាយចិត្តគ្រួសារនោះសុភមង្គលហើយហើយបើធ្វើឲ្យម៉ែឪយំទឹកភ្នែកទៅព្រិចគ្រួសារនឹងចាំមកទទួលទឹកភ្នែកទៅបានជាលោកបច្ចៈមួយទៀតក្នុងបារានឹងគេសោតក្តែងក្តែងព្រះអង្គរកឃើញហេតុវិនិច្ឆ័យមាន12យ៉ាងតណ្ណាដើរចូលទៅវិនិច្ឆ័យហើយក្នុងនោះមានផ្លូវមួយវិនិច្ឆ័យគាថាទី4លោកថាម៉េចកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យនៅតណេះសោះអញ្ចឹងវិនិច្ឆ័យមកពីអីមកពីលះបងម៉ែឪចោលអញ្ចឹងវិនិច្ឆ័យនៅតហ្នឹងតលះបងម៉ែឪចោលវិនិច្ឆ័យវិនិច្ឆ័យហ្នឹងស្អីគេទៅវិនិច្ឆ័យហ្នឹងធ្លាក់ខ្លួនឈឺអស់ទ្រព្យអស់សម្បត្តិអស់លៀបអស់យុះឆ្លោះគ្នាបែកបាក់ទាស់ទែងខ្វែងគំនិតគ្នាកាលពីមានធ្លាក់មកដល់ក្រងកាលពីល្អធ្លាក់មកដល់អាក្រក់យូរអ្នកស្រុកអ្នកភូមិគេលែងមើលឆ្កែក៏លែងព្រុសទៀតលែងមានយុះលែងមានតំណែងអីអស់ទាស់ទែងខ្វែងគំនិតលែងមានប្តីលែងមានប្រពន្ធលក់អស់ផ្ទះលក់អស់សម្បែងតែតល់អូមិននឹងដូចអីទេហ្នឹងហើយវិនិច្ឆ័យហាន់ហើយវិនិច្ឆ័យគូនឹងហាន់ហើយហ្នឹងហើយដូច្នេះវិនិច្ឆ័យដោយសារលះបង់ម៉ែឪដូច្នេះនៅក្នុងបុណ្យភ្ជុំបិណ្ឌអាត្មាសង្ខេបឡើងមកវិញថាទី1បវរណាបច្ច័យ4ទី2គេហៅថាជាលក្ខណៈខ្មែររាប់អានព្រលឹងដូនតាសុទ្ធឯទី3គឺជាទូនីតិកូនមានកតញ្ញូនិយាយពីថាជាពុទ្ធនិយមសុទ្ធព្រោះអាងអីដែលថាជាពុទ្ធសាសនាសុទ្ធនោះព្រោះអាងតាក់ទងទៅនឹងគម្ពីរទាំងឡាយជាច្រើនរាប់ជាគោលធំធំគម្ពីរ4ទី1តាក់ទងនឹងគម្ពីរធម្មបទទី2បុណ្យភ្ជុំបិណ្ឌនេះតាក់ទងជាមួយនឹងគម្ពីរបេតវត្ថុទី3បុណ្យភ្ជុំបិណ្ឌនេះតាក់ទងជាមួយនឹងគម្ពីរសត្រាវិជាធរទី4ជាប់តាក់ទងជាមួយនឹងអានិសង្សបិណ្ឌហើយចុះគម្ពីរទាំង4នឹងមាននិទានមកថាម៉េចបើនិទានទាំង4នឹងតលអស់ម៉ោង4ម៉ោងទៀតដល់បានអស់បើអញ្ចឹងអាត្មាសង្ខេបដោយខ្លីគម្ពីរទី1ជាប់តាក់ទងដោយណែគម្ពីរធម្មបទនឹងនិយាយពីញាតិរបស់ប្របាទពំពិសាកើតជាប្រែតអត់ចំណីអាហារនឹង4ជំនាន់ពពុទ្ធមកហើយ3ជំនាន់ពពុទ្ធកន្លងមកហើយដល់តឡើងមកសុំចំណីអាហារចេះតែថាអត់ដល់ពពុទ្ធសាមណៈគោដមត្រាស់ដឹងឡើងស្រាប់តែឡើងមកសុំចំណីអាហារទៀតដូច្នេះព្រះអង្គថានឹងបានចំណីអាហារហើយតើមានញាតិធ្វើបុណ្យឲ្យបានហើយញាតិនៅឯណារមមើលទៅជាប្របាទពំពិសាញោមឲ្យមកយំទៅហឹងជុំវិញវាំងពំពិសាលឺសំឡេងស្អីគេយំចម្លែកណាស់ព្រលឹមឡើងរត់ទៅសួរព្រះព្រះអង្គសំឡេងអីគេយំហ្នឹងពពុទ្ធថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារយូរហើយត្រូវបានចំណីអាហារជាតិហ្នឹងបើមានអ្នកធ្វើបុណ្យឲ្យទៅគ្នាបានចំណីអាហារបរិភោគនឹងបានទៅកើតជាមនុស្សទៅកើតជាទេវតាសោយសម្បត្តិទឹកផ្សេងផ្សេងអញ្ចឹងតលមហារាជធ្វើឲ្យពំពិសាធ្វើបុណ្យផ្លែតអាងតែឯងស្ដាច់មិនខ្ចីចូលទៅចូលប្រគិនពជាទៅគេប្រើឯងធ្វើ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 ណានេះគិតទៅធ្វើដល់ទៅពេលយប់ឡើងប្រែតយំទៀតអាដែលហាយំទៅហឹងឪកងព្រលឹមឡើងទៅសួរព្រះព្រះអង្គសំឡេងអីយំជុំវិញវាំងព្រះអង្គថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារព្រះអង្គធ្វើបុណ្យឲ្យទៅគ្នានឹងបានចំណីអាហារនឹងបានទៅកើតជាមនុស្សទេវតាថាធ្វើហើយធ្វើហើយតាធ្វើធ្វើមកកណោមិនក៏មិនទទួលយកទៅមហារាជធ្វើមែនប៉ុន្តែមហារាជមិនបានចូលប្រគេនមិនបានចូលឧទ្ទិសគ្នាអត់មានសិទ្ធិទទួលយកទេបុណ្យនោះឆ្ងាញ់តែមាត់អ្នកនៅរស់ទេអ្នកស្លាប់អត់បានទទួលទេតលមហារាជឧទ្ទិសទៅបានដូចញោមញាតផ្ញើលុយអត់ប្រាប់លេខកូដទៅគេដាក់ទៅលុយចូលទៅគេអត់ទទួលបានទេតើតែប្រាប់លេខកូដទៅគេបានគេដកបានហើយអាប្រាប់លេខកូដហ្នឹងក៏ទិសព្រោះខ្មោចដែលស្លាប់ទៅហ្នឹងរាប់លាននាក់អស់អត់តែអាត្មាទេអត់ស្លាប់រាប់លាននាក់ហើយមិនដឹងទៅឲ្យខ្មោចមួយណាដូច្នេះតើយើងដាក់ឲ្យចំថាខ្មោចតមកកសុកកសៅឬក៏ឲ្យទៅថាជាបងប្អូនយើងជាញាតិកាយើងសូមឲ្យទទួលឬក៏ទិសទូទៅឲ្យតែញាតិទទួលហើយបើយើងអត់ដល់ទិសដូចអត់ប្រាប់លេខកូដអាចចូលប្រគេនហ្នឹង គេផ្ទាល់ដៃលោកហ្នឹងដូចដាក់លុយចូលហើយអាឧទ្ទិសទៅឲ្យអ្នកស្លាប់ដូចប្រាប់លេខកូដអ្នកស្លាប់មកទទួលដូចជាទៅមកដកលុយអាហ្នឹងបានបានណាញោមហើយដល់អញ្ចឹងពំពិសាត្រឡប់មកវិញធ្វើម្ដងទៀតចូលប្រគេនខ្លួនឯងឧទ្ទិសខ្លួនឯងបានប្រែតទាំងនឹងទទួលបានសោយសម្បត្តិទឹកកើតជាមនុស្សកើតជាទេវតាឡើងព្រងព្រាតចាអញ្ចឹងហើយបានគេឲ្យតក្កណានុប្រទានហ្នឹងអាចារ្យចិត្តទៅហៅឲ្យកូនចៅម្ចាស់បុណ្យហ្នឹងមកចូលប្រគេនចូលប្រគេនឧទ្ទិសហើយម្ចាស់បុណ្យខ្លះហៅភ្លាមចូលភ្លាមខ្លះអូយមិនមកទេតតតនំតតខ្ញុំមិនបាច់ទេអឺអត់បានដឹងខ្លួនទេហ្នឹងហើយអត់បានឧទ្ទិសអត់បានប្រគេនខ្លួនឯងអញ្ចឹងយើងត្រូវប្រគេនខ្លួនឯងហើយយើងឧទ្ទិសបើមិនចេះឧទ្ទិសថាតាមអាចារ្យទៅអាចារ្យវេអាចារ្យវេក្នុងហ្នឹងមានពាក្យឧទ្ទិសហើយព្រោះតែមិនថាតាមអាចារ្យទេយកមកដាក់ឲ្យចិត្តតែនឹងអង្គុយស្ងៀមអត់មានឧទ្ទិសអត់មានអីប្រយ័ត្នថាអាចារ្យយកបុណ្យយើងអស់ណាអាចារ្យវត្តហ្នឹងគាត់មិនយកបុណ្យនេះអាចារ្យវត្តឯនោះទេយកបុណ្យគេយកបាត់យកថាអញ្ចេះតែបុណ្យហៅកូនចៅគេមិនមកហៅគេមកមើលមកតដេគុណអានិច្ចាមួយម៉ាត់មកកឆាត់ណាកណាក៏បញ្ញាប់ទៅដែរមើលទៅហៅគេមកទេមកដល់ស្ដីឲ្យឯងថាគេភ្ញៀវគេសុទ្ធតែអ្នកមុខអ្នកការគេយកឯងមកជំនួសហៅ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 ណាតោះប្រគេនណាគុណមុនឆាន់ណាហើយដល់ប្រគេននេះគាត់ប្រគេនជំនួសឲ្យគាត់សូត្រទានសិលខ្ញុំធ្វើហើយព្រះគុណហើយធ្វើម៉េចទៀតខ្ញុំសាចាអទិផលនេះណាជូនមេដាបៃតាខ្ញុំមិនមែនមេដាបៃតាណាឯងទេមេដាបៃតាខ្ញុំណែឯងអ្នកចំណាយលុយមកយកខ្ញុំមកធ្វើអាចារ្យខ្ញុំមកទិជូនមេដាបៃតាខ្ញុំអញ្ចឹងតែមិនមកអាចារ្យសូត្រម្នាក់ឯងមេដាបៃតាខ្ញុំតែម្នាក់គាត់ហើយអញ្ចឹងបើយើងមកចេះតែមហោបមហោបតាមអាចារ្យទៅអាចារ្យក៏បៃតាខ្ញុំយើងក៏បៃតាខ្ញុំវាទាំងអស់គ្នាយេហើយបើថាមកទេអាចារ្យគាត់គ្រាន់តែបង្រៀនយើងទេបើយើងមកសូត្រជាមួយទៅគាត់ថាហ្នឹងថាមេដាបៃតារបស់យើងហ្នឹងហើយបើយើងអត់មកសោះអាចារ្យមេដាបៃតាគាត់តែម្ដងអញ្ចឹងយើងអ្នកចំណាយលុយអាហ្នឹងបាទមកថាអាចារ្យយកបុណ្យតែអាចារ្យស្រុកហ្នឹងគាត់មិនចេះយកទេអាចារ្យស្រុកឯណោះញោមញាតិពុទ្ធបរិស័ទទាំងឡាយដល់ចឹងទៅបានលើកឡើងពីរឿងពំពិសានេះមាននៅក្នុងគម្ពីរបត្រៃបិដកតាក់ទងជាមួយនឹងធម៌តិរោកុត្តសោតដែលព្រះអង្គប្រពក្នុងកម្មវិធីបុណ្យនឹងពួកប្រែតរួចចាក់ទុកទោសបានជាពួកភិក្ខុសង្ឃសពថ្ងៃយកធម៌តិរោកនឹងមកសូត្រដែរនេះគម្ពីរទី1ធម្មបទទី2គម្ពីរបេតវត្ថុនិទានពីប្រែតដែលស្លាប់ទៅហើយមកបង្ហាញខ្លួនច្រើនណាស់ច្រើនណាស់ញោមមកបង្ហាញខ្លួនញោមដឹងថាហេតុអីបានរឿងថាមានប្រែតនិយាយដោយខ្លីបើយើងមិនជឿថាមានប្រែតទេអានឹងពិបាកនិយាយគ្នាតែមកបើជឿថាមានប្រែតសិនអានឹងបានបានបានសំណុកពុទ្ធអត់សំដែងទេណាពីដំបូងអត់សំដែងសោះថ្ងៃមួយមកកលៀនថែនិងអត់ណែមកកលៀនថែនិងកាលែនថែចុះពីលើភ្នំកិច្ចកោតមកស្រាប់តែកាលថាកាលែនថែក៏លេចឃើញមានស្អីមួយហោះទៅជើងឯនោះមានភ្លើងឆេះមានស្អីមួយមកឲ្យត្បូងឯនេះមានសត្វដេញខំមានស្អីមួយនោះភ្លើងឆេះផងសត្វដេញខំផងហើយស្អីនេះសិតតែក្រងឆ្អឹងសុទ្ធហើយស្អីមិនដែនដែនលបៃលបៃមកនោះដូចជាក្រងឆ្អឹងផងដូចស្បែកដដប់ឆ្អឹងដូចលប៉ើកលប៉ើកមកភ្លើងដេញឆេះពីក្រោយនេះមើលទៅដូចចម្លែកម្លេះសួរមកលៀនព្រះអង្គស្អីគេអស់ហ្នឹងស្អីគេហ្នឹងមកលៀនដឹងថាអាយ៉ាឃើញណាចឹងក៏មកចាំទៅដល់កន្លែងព្រះចាំសួរដល់គេមានកម្មវិធីទៅជួបព្រះកិច្ចការហើយទៅគេរំលឹកព្រះអង្គកាលពីយើងចុះពីភ្នំកិច្ចកោតមកណាយើងឃើញស្អីគេហោះមិនដែលពេញមេឃអាខ្លះភ្លើងឆេះអាខ្លះសត្វល្អដេញចាប់ដេញខំរត់ប្រសិទ្ធប្រសាចហ្នឹងអានឹងស្អីគេបានប្រពុតដឹងអញ្ចឹងព្រះអង្គកំភ្លឺប្រាប់ថានោះសាវកឃើញហើយមនាលភិក្ខុទាំងឡាយនឹងគេហៅថាប្រែតតថាគតឃើញតាំងពីថ្ងៃត្រាស់ដឹងមកម្លេះប៉ុន្តែតថាគតមិនសំដែងព្រោះវាអត់មានសាក្សីឃើញតែម្នាក់ឯងសំដែងតែម្នាក់ឯងឃើញពីណាគេដឹងម្ល៉េះហើយរងចាំឲ្យសាវកទាំងអស់គ្នាឃើញសិនឥឡូវសាវកឃើញហើយអ្នកមានភ្នែកទឹកឃើញទាំងអស់គ្នាហើយបានព្រះអង្គសំដែងប្រាប់ប្រែតទាំងមានច្រើនប្រភេទហើយវាច្បាស់ណាស់ណែអាប្រែតមួយទៅទៅខាងជើងចេះណាភ្លើងកំពុងចេះហ្នឹងគេដើមតានោះនៅភូមិមកជីវិតអត់ធ្វើសោះទេធ្វើតែអំពើបាបដល់លួចមន់លួចជ្រូកគេរហូតហើយឥឡូវគាត់ស្លាប់ទៅគាត់កាត់ជាប្រែតនោះឈ្មោះតាចឹងអុយតាចំចំទៀតណាជំនាន់នោះហើយអាមួយភ្លើងឆេះទៅចេះនេះអាភ្លើងឆេះទៅចេះចេះមានសត្វឡាដេញខំហ្នឹងអានឹងយាយនោះនៅផ្ទះនៅនោះក្នុងភូមិនោះយាយនោះយាយទៅដើមគេជាចោលគេដាក់ទំនេរគេគ្មានធ្វើបន់ធ្វើសិលអីទេដល់គាត់កេងកឹបរបស់គេផងឥឡូវកាត់ជាប្រែតនោះមួយនោះហើយអាប្រែតមួយទៅចេះទៅនោះអានោះតានោះឈ្មោះនោះនៅភូមិនោះអូរៀបរាប់ទៅច្បាស់តែងអូអស្ចារ្យណាស់ភិក្ខុសង្ឃដឹងព្រោះគេស្គាល់ទាំងអ្នកនៅរស់គេស្គាល់អ្នកស្លាប់មានន័យថាប្រែតហ្នឹងគេស្គាល់តាំងពីគាត់មិនទាន់ស្លាប់នេះម្ល៉េះហើយបានជាជំនាន់នោះផ្សាយសាសនាក្រោយសាសនាព្រាហ្មណ៍នេះប៉ុន្តែមនុស្សជឿស្រុបស្រុបលឿនណាស់ហើយម្យ៉ាងទៀតពួកប្រែតទាំងនោះបានដឹងតែព្រះអង្គត្រាស់ដឹងសម័យព្រះអង្គអញ្ចឹងផងងាយងាយរួចខ្លួនមកបង្ហាញខ្លួនញឹកទៅមកញោមមកបង្ហាញខ្លួនឲ្យឃើញញឹកញឹកទៅមកបើសិនជាអ្នកខ្លះស្លាប់ទៅមករសិនមានមាននាងតេសានាងម៉ាត់តាប្តីប្រពន្ធណែមានប្តីមួយរួមគ្នាឆ្លោះគ្នារហូតដល់ជាគ្នាស្លាប់ទៅកើតជាប្រែត អត់ចំណីអាហារមកបង្ហាញខ្លួនសុំចំណីអាហារក៏មានហើយមានប្រែតខ្លះពួកម៉ាក់ជាមួយអ្នកចាំចំការឲ្យគេអត់មានកូនធ្វើបុណ្យឲ្យមកបង្ហាញខ្លួនដល់អ្នកចាំចំការជាពួកម៉ាក់ឲ្យធ្វើបុណ្យឲ្យផងក៏មានព្រោះសម័យព្រះអង្គគង់នៅប្រែតមានងាយឆាប់ហើយដល់ឥឡូវនេះព្រោះប្រែតមកបង្ហាញខ្លួនអត់បាននិយាយគ្នាទេញោមទាំងគេទាំងញោមប្រកាសជាដាក់មេផាយហ្នឹងហ្មងតែឃើញស្ទង់ស្ទង់មកទៅហើយហើយនឹងតាណានេះលោកហើយនឹងនិយាយមិនកើតពីដើមជួបគ្នានិយាយគ្នាតែមកសួរមកពីណាអញ្ចឹងបានប្រែតនោះមួយមកបង្ហាញខ្លួនដល់អាជីពសត្រូវអាជីពសត្រូវសួរថាអើចុះមកពីណាទៅណានឹងអ្នកបួសថាខ្ញុំមិនមែនអ្នកបួសទេខ្ញុំជាប្រែតហាស្អីគេប្រែតប្រែតនឹងកំណើតនៅលើដីហ្នឹងជាកំណើតមួយដែលជាកំណើតព្រលឹងជាអតិសមានកាយនៅលើដីហ្នឹងនៅក្នុងមលិនបញ្ហារាប់4ប្រភេទនៅក្នុងបេតវត្ថុរាប់12ពួកនៅក្នុងស្ត្រាលបើកប្រែតរាប់36ពួកនៅក្នុងពីបេតវត្ថុនៃបត្រៃបៃដករាប់លានពួកហ្មងរាប់លែងឈ្នះប្រែតណាស់ប្រភេទច្រើនប្រភេទណាស់មានទាំងអសុរកាយទៀតដូច្នេះហើយបានថាខ្ញុំជាប្រែតនឹងគឺជាមនុស្សដែលស្លាប់មកមកកើតហើយនៅលើដីនេះអត់បានទៅកើតជាមនុស្សទេត្តាអត់ចំណីអាហារដើររកចំណីអាហារនឹងគេហៅប្រែតអញ្ចឹងពាក្យថាប្រែតនឹងឲ្យតែនរណាស្លាប់ទៅទៅកើតជាថ្មីអានឹងគេហៅប្រែតដែរតែមិនទាន់ដឹងថាល្អអាក្រក់ឲ្យអ្នកខ្លះក៏ល្អទៅបល័យថាបេតៈហើយចុះលោកទៅណាខ្ញុំដើររកកូនណាព្រោះទ្រព្យសម្បត្តិខ្ញុំខំរកប្រមាណខ្ញុំស្លាប់មកគ្មានយកមកឲ្យនៅលើកូនទាំងអស់ហើយឥឡូវទៅរកកូនក្រែងលោកកូនគេឲ្យហូបអើរកឃើញអីអត់អត់ឃើញផងគេដូរផ្ទះបាត់ហើយគេលែងនៅផ្ទះហ្នឹងហើយគេទៅនៅឬតំណឹងថាទៅនៅស្រុកអន្តកវិនតនគរហើយអញ្ចឹងលោកគិតតែម៉េចខ្ញុំគិតទៅតាមរកកូននេះនឹងទៀតព្រោះទ្រព្យសម្បត្តិខ្ញុំនៅលើកូនទាំងអស់បើខ្ញុំមិនទៅរកទេមិនដឹងថ្ងៃណាបានចេញរួចពីកំណើតនឹងទេចឹងយកមើលឃើញដែរដូរផ្ទះអត់សូត្រមន្តប្រាប់ទេយើងសប្ថ្ងៃបើដូរផ្ទះឡើងផ្ទះថ្មីសូត្រមន្តប្រាប់ដូនតាឲ្យដឹងផងហើយដូនតាគាត់ចំណាំអាផ្ទះគាត់ដីគាត់ចាស់ហ្នឹងដល់ពេលយើងលក់បាត់ទៅហើយគាត់មករកអាផ្ទះហ្នឹងមានអ្នកណាអត់ឃើញអញ្ចឹងបើយើងដូរផ្ទះអីសូត្រមន្តប្រាប់ឲ្យដូនតាដឹងផងកុំឲ្យគាត់មករកទៅប្រយ័ត្នឆ្កែគេខំញោមណាបើយើងទៅទិញបុរីនៅឯណាអីណាហើយដល់ពេលប្រែតហ្នឹងនិយាយអញ្ចឹងទៅអាជីស្ត្រីក៏ផ្ដាំថាអើលោកទៅរកកូនចុះរកឃើញក៏ដោយមិនឃើញក៏ដោយលោកត្រូវត្រឡប់មកវិញមកបង្ហាញខ្លួនម្ដងទៀតខ្ញុំមានសំណួរច្រើនចង់សួរបង្ហាញតែប៉ុណ្ណេះបាត់ស្មោលទៅវិញទៅហើយប្រែតហ្នឹងក៏ដើរលិចវាលចូលព្រៃលិចព្រៃចូលវាលដើររកកូនមិនឃើញសោះបែកគំនិតដើររកតាមវត្តណែដើររកតាមវត្តទៅវត្តនេះមិនឃើញទៅវត្តនោះមិនឃើញវត្តនេះមិនឃើញវត្តនោះមិនឃើញមិនដឹងជាកូននៅណាទេនឹកឃើញដើររកតាមផ្ទះគីឡូគីឡូកូនធ្វើបុណ្យអញដើររកតាមរោងបុណ្យដើររកតាមរោងបុណ្យឲ្យតែឃើញគេធ្វើបុណ្យតាណាទៅតំណងទៅពីភូមិមួយទៅភូមិមួយចេះតែទៅរាប់ខែស្រាប់តែចៃដនទៅរកផ្ទះកូនឃើញផ្ទះធំទៀតហើយចំថ្ងៃគឺធ្វើបុណ្យទៀតអូភ្ញៀវគេមកឡើងរាប់រយរាប់ពាន់នាក់ពិតជាហេងអស្ចារ្យដើររកកូនស្រាប់តែជួបកូនមែនចំថ្ងៃកូនធ្វើបុណ្យទៀតអើយប្រែតនេះសំណាងណាមករកកូនឃើញហើយញោមមកបុណ្យគេសប្បាយក៏ក្រឹកក៏គ្រឿញណាស់ស្រាប់តែយប់ទៅចប់បុណ្យប្រែតអង្គុយយំតែមកតែមិនបានអង្គុយយំកូនគេដូរសាសនាបាត់ហើយកូនគេចូលលទ្ធិដតីដល់ហើយគេមានទស្សនៈផ្សេងដល់ហើយចុះគេធ្វើបន់នោះគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេនោះគេគ្មានបានឧទ្ទិសមកឲ្យម៉ែឪអីនឹងអស់ប្រមាណកតិនផងនោះមកដូច្នេះហើយម៉ែឪខ្មោចម៉ែឪមានបានអីឆ្ងាញ់តែមាត់តែគ្នាគេឥឡូវគេទៅអស់ហើយខ្មោចម៉ែឪយំដដែលពោះទៅទេមកវិញរៀបរាប់អញហើយអញរកស៊ីចិញ្ចឹមកូនតាំងពីសក់ខ្មៅរហូតសក់សរិះតាមរិះតាមនានចាយវាយទុកឲ្យវាឥឡូវដល់អញខ្វះមករកវាតែមួយម៉ាត់វាមកឲ្យអញផងទៅវិញពោះទៅទេក៏នឹកដល់អាជីពស្ត្រីផ្ដាំអូទៅរកស្ដាច់សិនបានទៅប្រាប់ដល់អាជីពស្ត្រីអាជីពស្ត្រីក៏លឺចឹងទៅក៏ធ្វើបន់ឲ្យអញ្ចឹងធ្វើបន់ឧទ្ទិសឲ្យទាំងអស់ប្រែតណាដែលគ្មានញាតិធ្វើឲ្យធ្វើឲ្យទាំងអស់អញ្ចឹងបានពរាជាដឹកនាំធ្វើហ្នឹងអញ្ចឹងពំពិសាក៏ដឹកនាំប្រជាជនធ្វើអាជីពស្ត្រីក៏ដឹកនាំធ្វើអញ្ចឹងដែរបានជាស្ដេចខ្មែរយើងដឹកនាំធ្វើអញ្ចឹងដែរដើម្បីឧទ្ទិសទៅឲ្យញាតិទៅឲ្យប្រែតណាអនាថាអត់មានកូនចៅអីឲ្យខ្ញុំមើលឃើញដែរអញ្ចឹងមានមកបង្ហាញខ្លួនអញ្ចឹងហើយមានប្រែតក្មេងក៏មានដែរមានប្រែតក្មេងមួយនោះស្អាតអាយុ8 10ស្អាតជាងអាត្មាដល់ពេលអញ្ចឹងទៅតាតាហ្នឹងគាត់បរទេសបរទេសដើររកស៊ីចំនួនគាត់លក់ធ្វើជាងអេធ្វើបកីធ្វើកច្រែងធ្វើល្អីយប់តាណាដេកទៅនឹងស្រាប់តែដេកចំអាព្រៃខ្មោចមួយប្រលប់ប្រលប់គេថាម៉ោងខ្មោចចេញរកស៊ីស្រាប់តែមិនដឹងស្អីទេចេញមកសស្កង់ពីមុខមកមូលមកតាតាហ្នឹងគាត់ថានេះណែជាស្អីហ่ะជាខ្មោចព្រាចុងលងប្រឡាចខ្ញុំមែនទេនាងថាលោកតាស្គាល់ខ្ញុំមិនអត់ខ្ញុំឈ្មោះសេរនីនៅស្រុកភូមិជាមួយតាដែរណាតាតារនឹកអើ ចៅសិរនីអូនាងនឹងស្លាប់មកពី3ឆ្នាំហ៎ប៉ុន្តែនាងនឹងកាលនៅរស់និយាយពីជេតយាយជេតតាជេតអាចារ្យជេតប្រសងអត់ដែលធ្វើបុណ្យហើយសិតតែស្ដីឲ្យយាយតានឹងថាសិតតែពួកល្ងើពួកល្ងងទៅជឿស្អីអាចជំនឿចាស់កំរិលវាមានទេវតាមានប្រអិនមានប្រែតមានព្រំស្អីគេចិត្តតែកុហកចិត្តតែបោកទៅកុំទៅជឿអត់បញ្ញាយាយតាអស់នឹងល្ងងស្ដីឲ្យយាយតាថ្ងៃចូលមកវត្តក្នុងឧបោសថថ្ងៃសិលយាយកំពុងតែធ្វើចង្ហាន់កំពុងតែរៀបចំប្រគេនព្រះសង្ឃហៅចៅអើយមកនេះមកប្រគេនព្រះសង្ឃអីយកបុណ្យគេយាយឯងអស់នឹងឆោតនៅជឿអីលោកសង្ឃអស់ហ្នឹងស្ដីឲ្យយាយតាមកស្ពឹកមុខទៀតចៅនេះកើតមកអត់មានរៀនប្រពៃណីវប្បធម៌ខ្លួនឯងទេមកស្ដីឲ្យយាយញ៉ែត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 ណាកុំទៅស្ដីរកគេទៅណាទៅទៅយាយងាកមកធ្វើបុណ្យទៅនាងនោះដើរទៅផ្ទះបានប្រហែលថ្ងៃខ្យល់កោស្លាប់បដោយស្លាប់ទៅទាំងក្មេងចោលម្ដាយហើយចឹងទៅតាតានឹកឃើញអើនាងហ្នឹងនាងហ្នឹងមកកើតអូចៅឯងទៅកើតឯណាលោកតាអើយកាលពីនៅជាមនុស្សខ្ញុំប្រមាថកាទៀនជាអាចារ្យជាប្រសងមើលងាយគេឯងឥឡូវនេះមកកើតជាប្រែតអត់ចំណីអាហាររងទុក្ខលំបាកមានកម្មពៀមិនអាចទៅផ្ទះបានលោកតាផ្ដាំទៅប្រាប់ម៉ែខ្ញុំផងប្រាប់អាម៉េចខ្ញុំកប់មាស4សែនកហបណៈក្រុមក្រែកន្លែងខ្ញុំដេកឲ្យគាត់កាយមាសនឹងមកបែងជាពីរទុកឲ្យគាត់ចាយវាខ្លះមកចំណែកធ្វើបុណ្យឲ្យខ្ញុំផងបើគាត់មិនធ្វើបុណ្យឲ្យខ្ញុំទេមិនដឹងថ្ងៃខែឆ្នាំណាខ្ញុំចេញរួចពីកំណើតនឹងទេលោកតាកុំភ្លេចណាចាំតាប្រាប់ឲ្យនិយាយគ្នាតែប៉ុណ្ណេះទៅបាត់ស្មោលវិញទៅតាតាមមើលទៅដូចបាត់ហើយកូននាំគ្នារៀបចំរកកន្លែងសម្រានដេកនៅក្នុងមួយយប់ទៅអាត្មាចេះតែឆ្ងល់តាតាអស់នឹងចេះតែដេកលក់ដែរណាអាត្មាតែឃើញប៉ុណ្ណេះស្បត់មួយយប់នេះគ្មានលក់ទេអង្គុយចាំតែម្ដងអង្គុយចាំក្រែងមកទៀតបាននិយាយគ្នាចេះហើយតាតានឹងភ្ញាក់ឡើងបោះអត់ទេទៅផ្ទះស្រាប់តែដល់ពេលមកដល់មុខផ្ទះនាងនឹងឈប់រត់មកហៅយាយអូយាយយាយអូយាយខ្ញុំជប់កូនយាយឯងយាយយាយឯនោះកំពុងតែឈឺដេកទទួលភួយងើបឡើងប៉ើងភួយដោយភួយខ្នោដោយខ្នើយស្ទុះពីលើក្រែមកហ่ะអីណាណាកូនខ្ញុំឯណាហ่ะហ่ะអីជួបកូនអីណាកូនខ្ញុំឯណាណអីព្រៃខ្មៅយកបង្ហាញខ្លួនមកផ្លែតហើយអាម៉េចអាម៉េចទៅគាត់ថាកើតជាប្រែតអត់ចំណីអាហារគាត់នឹងកប់មាស4សែនកហបណៈក្រុមក្រែកន្លែងគាត់ដេកថាឲ្យយាយឯងហ្នឹងកាយមកធ្វើបុណ្យឲ្យគាត់បើមិនធ្វើទេគាត់អត់ដឹងមានថ្ងៃណាចេញមកកើតវិញទេណាយាយនឹងលឺអញ្ចឹងទាញអាចជាប់ជីកមកជីកក្រុមក្រែហ្នឹងម៉ាំងម៉ាំងម៉ាំងជីកកាយជីកកាយបានមាសយកមកមែនអូមាសមែនមកជាប់ធំកាន់មាសសំណោះកូនទឹកភ្នែកម៉ាត់ម៉ាត់ម៉ាត់កូនឲ្យកូនកូនចង់មានកូនចង់បានកូនចង់មានគិតពីរស់ស៊ីប៉ុន្តែកូនអត់ជឿបុណ្យសោះឥឡូវវាទ្រព្យសម្បត្តិវាមានមែនហើយកូនចង់មានបានគឺវាមានមែនហើយប៉ុន្តែកូនចាយទ្រព្យនឹងបានតលកូនធ្វើបុណ្យផងឲ្យបុណ្យថែអាសាជីវិតកូនឲ្យរស់តលកូនរស់បានកូនចាយទ្រព្យនឹងបានដល់ពេលកូនសំតែទ្រព្យមួយយ៉ាងអត់សំបុណ្យឃើញទេទ្រព្យនៅមានប៉ុន្តែកូនអស់បុណ្យបាទចឹងមកពីកូនអត់សំបុណ្យគេឲ្យធ្វើបុណ្យពីក្មេងសំបុណ្យបដៅឯងមិនសំទេឥឡូវអស់បុណ្យមុនចាស់អញ្ចឹងចឹងអាហ្នឹងឃើញទេកូនអស់បុណ្យទេប៉ុន្តែកូននៅទ្រព្យទ្រព្យមិនបាត់ទេប៉ុន្តែកូនអស់បុណ្យមិនអាចចាយទ្រព្យនឹងបានទេបើអញ្ចឹងញោមប្រយ័ត្នដែរណាញោមណាសំទ្រព្យផងសំបុណ្យផងបានរស់នៅចាយទ្រព្យហ្នឹងមិនអីទេកូនចាំម៉ែធ្វើបុណ្យឲ្យយាយហ្នឹងក៏ធ្វើបុណ្យឲ្យធ្វើបុណ្យរួចទៅនាងហ្នឹងក៏បានទៅកើតឋានសួគ៌ទេវតាយាយហ្នឹងខំរសាសិលទានអីទៅទៅកើតជាទេវតាជួបគ្នានៅឯនោះមកអាយុនៅឋានសួគ៌ឯនោះទៅនេះកុំតែលើកឡើងពីម៉ែជួយទេកុំអីកូនហ្នឹងយ៉ាប់ណាញោមមើលឃើញទេសំណាងចេះម៉ែនៅឲ្យបើម៉ែអិតិទៅមុនបាត់ទេបានណាជួយណាចឹងបានវាមានរឿងមិនតែប៉ុណ្ណឹងទេម្ដាយរបស់ព្រះសិរីបុត្រពីជាតិមុនកើតជាប្រែតក៏បានរួចពីកំណើតប្រែតដោយសារព្រះសិរីបុត្រធ្វើទៅម្ដាយពីរបស់ភិក្ខុបោតបាតទាំងម្ដាយទាំងឪពុកទាំងបងដែលកាត់កាលកូនចោលហើយទៅធ្វើអំពើបាបកើតជាប្រែតអស់មួយពូជទីបំផុតបានភិក្ខុបោតបាតនឹងធ្វើឲ្យក្រោយមកពីបង្ហាញខ្លួនញោមបង្ហាញខ្លួនឲ្យឃើញសុំហ្មងសុំត្រង់ត្រង់ភិក្ខុនឹងក៏ធ្វើបុណ្យឧទ្ទិសទៅឲ្យបានម្ដាយឪពុកនិងបងរួចពីកំណើតប្រែតទៅកើតឋានសួគ៌ម្ដាយរបស់សុបិនឪពុករបស់សុបិនកើតជាប្រែតក៏បានរួចទៅកើតឋានសួគ៌ដូច្នេះហើយបានជានៅក្នុងគម្ពីរបេតវត្ថុភាគ56មាននិទានប្រែតជាច្រើនដែលមកបង្ហាញខ្លួនក្នុងសម័យនោះបានលោកលើកឡើងថាកោលយៈអាមាត្យធ្វើដំណើរមកពីប្រក្រាបសត្រូវមកដល់ឃើញមនុស្សចម្លែកដើរក្នុងសមុទ្រមកទូលផ្កាតបែកព្រេងអង្គើមអង្គើមមកទៅកោលយៈអាមាត្យសួរស្អីគេនឹងស្អីគេឯនោះថាខ្ញុំសំបាយហូបផងឃ្លានណាស់ចឹងលោកយកបាយយកសដៅឲ្យហូបយកអត់បានលោកទៅក្តៅលោកទៅឆេះសុំខោអាវស្លៀកផងល្ងាណាស់ហុចខោអាវឲ្យទៅឆេះកាន់បានបាននិយាយថាខ្ញុំគឺជាប្រែតពីជាតិមុនគាត់ជាអ្នកដើរបាញ់សត្វមួយជីវិតប៉ុន្តែគាត់ចេះបានសត្វយកមកចែកក្មេងៗដល់ថ្ងៃមួយបាញ់អត់បានកាត់ការតបែកព្រៃយកមកចែកក្មេងៗដល់គាត់ធ្វើដំណើរតាមផ្លូវសមុទ្រហ្នឹងខ្យល់កស្លាប់ទៅកើតជាប្រែតនឹងសមុទ្រហ្នឹងឲ្យតែមានទូកមានសពៅណាមកគាត់ទៅបង្ហាញខ្លួនសុំបាយគេប៉ុន្តែមិនដែលចេះបានព្រោះគេមិនដឹងវិធីឲ្យឲ្យទៅយកមិនបានឲ្យទៅយកមិនបានម្លោះហើយក៏គាត់ចេះតែដើរទូលទូលអាការតបែកព្រៃហ្នឹងទៅគាត់ស្រាប់តែ ប្រាប់ថាបើលោកឲ្យខ្ញុំអញ្ចឹងខ្ញុំទទួលមិនបានទេលោកមានតែផ្លូវអញ្ចេះលោករកអ្នកមានសិលជូនទៅអ្នកមានសិលមានប្រសងជាដើមហើយឲ្យទិសមកខ្ញុំទៅបានហើយនឹងទៅរកអ្នកមានសិលឯណាប្រសងឯណាកដាលសមុទ្រចេះហ្នឹងនឹងសមុទ្រអត់មានណារកក្នុងរកក្នុងទូកហ្នឹងទៅស្រាប់តែឃើញបរោះម្នាក់កាន់សិល5អើមានតែបរោះឯងមានសិលអញ្ចឹងជូនទៅបរោះឯងជូនបាយជូនសពុតខោអាវហ្នឹងហើយសូមឧទ្ទិសទៅឲ្យប្រែទាំងឲ្យគ្នារួចចាក់ទុកអាឡ័យទៅឧទ្ទិសអាឡ័យទៅជូននិយាយចុះនិយាយឡើងងាកទៅនេះខ្លាយទៅជាទេវតាបាត់ហើយខ្លាយទៅជាទេវបុត្រមានរូបឆោមលំពណ៌ល្អវិស័យងាកមកអរគុណហើយខ្ញុំបានទទួលហើយបានចំណីអាហារទឹកហើយខ្ញុំបានទម្លាក់បំពាក់ទឹកខ្ញុំមានឫទ្ធិជាទេវតាខ្ញុំទៅសោយសម្បត្តិទឹកហើយខ្ញុំអរគុណលោកដែលបានជួយខ្ញុំហើយសូមលោកជួយដល់ប្រែតដតីដតីដែលគ្នាអត់ទាន់បានទទួលផលបុណ្យឲ្យប្រាប់កូនចៅគេធ្វើបុណ្យឲ្យផងអាណត្តិបានបានកោលយាមាតលប់មកដល់វាំងយករឿងនឹងមកជម្រាបដល់ប្របាទពឹមពិសាថ្វាយដល់ប្របាទពឹមពិសាហើយទៅក៏ប្រកាសប្រជាជនរឹតតែមានកម្លាំងធ្វើបុណ្យឲ្យប្រែតនឹងណាញោមណានេះគម្ពីរបេតវតុជាគម្ពីរទី2ឯគម្ពីរទី3និយាយពីសត្រាវិជាធរនឹងនិយាយពីលោកអ្នកមានរិទ្ធដូចជាព្រះមានលយថែព្រះមុគលានថែព្រះឧបកុដថែលោកមានភ្នែកទឹកតិចទឹកទៅលោកបានឃើញពួកប្រែតនឹងអត់ចំណីអាហារពួកនឹងក៏បានផ្ដាំតាមលោកឲ្យប្រាប់ដល់កូនចៅឲ្យធ្វើបុណ្យឲ្យផងបានលោកមកសម្ដែងប្រាប់ឲ្យធ្វើបុណ្យឲ្យម៉ែឪផងញាតិខ្លះកើតជាប្រែតឯចំណែកសត្រាអានិសង្សបិណ្ឌគឺសំដៅទៅលើធម៌កតញ្ញូអនាថបណ្ឌកសេដ្ឋីចូលទៅទូលសួរព្រះពុទ្ធថាព្រះអង្គហើយពួកយើងខ្ញុំស្រឡាញ់ម៉ែស្រឡាញ់ឪពេលដែលគាត់ស្លាប់ទៅតើយើងខ្ញុំជាកូនចៅបដិបត្តិយ៉ាងណាបានព្រះអង្គថាឲ្យរៀបចំបោសសម្អាតទីវត្តទីអារាមទៅរៀបចំផ្កាភ្ញីទៀនធូបគ្រឿងសក្ការៈរៀបចំបាយបិណ្ឌបាយបិទត្បូចង្ហាន់បង្អែមចំអាបហើយវេដាបាំងសូលទិសជូនទៅម៉ែឪនោះញាតិនោះនឹងទទួលបានហើយយើងជាកូនល្អនឹងបានផលមកខ្លួនឯងផងបើម៉ែឪកើតក្នុងទីខ្ពង់ខ្ពស់គាត់នឹងបានរឹតទៅខ្ពង់ខ្ពស់ហើយបើគាត់បានទីថោកទាបគាត់នឹងបានទៅទីខ្ពង់ខ្ពស់ទៀតហើយបើខ្ពស់ហើយរឹតទៅខ្ពស់ឡើងហើយបើគាត់មិនបានទទួលទេគាត់មកកើតជាមនុស្សអីអស់ហើយក៏ប៉ុននឹងបានមកខ្លួនយើងអ្នកធ្វើដែរបានជាយើងនាំគ្នាប្រពតាមនឹងជាលក្ខណៈកតញ្ញូនេះតាមគម្ពីរសត្រានិសង្សបិណ្ឌខ្ញុំមើលឃើញដែរនឹងហើយបានជាកើតជាប្រវត្តិបុណ្យភ្ជុំបិណ្ឌនឹងនិយាយពីរឿងស្ដេចដឹកនាំអញ្ចឹងនឹកឃើញស្ដេចមួយអង្គទៀតខ្ញុំស្ដាប់អីអត់តែមើលមិនស្ដាប់ចប់តែប៉ុណ្ណឹងចេះមើលមកបបាទបង្កលិកៈមកពីច្បាំងលើកតបមកពីច្បាំងមកដល់តាមផ្លូវស្រាប់តែឃើញផ្លូវចម្លែកអាមាត្យផ្លូវនេះចម្លែកណាស់យើងមិនដែលស្គាល់សោះបើអញ្ចឹងយើងដើរតាមផ្លូវហ្នឹងអាមាត្យថាព្រះអង្គតិចមានខ្យល់លហើយលហើយមិនដែលឃើញទេព្រះអង្គយើងមុខទៅវិញផ្លូវហ៎ព្រះអង្គដើមឈើធំមួយអត់តោះទៅចូលជ្រកជ្រកក្នុងដើមឈើធំហ្នឹងអង្គុយអង្គុយបើសិនជាមានទឹកផឹកអីល្អណាស់ស្រេកទឹកនិយាយតែប៉ុណ្ណឹងងាកមកទឹកចេញមកផ្លែតផ្លែតផ្លែតមានផ្តិលទឹកមានក្អមទឹកហីមកពីណាចេះកាន់លើកមើលទឹកមែនយកមកក្រេបមើលផឹកបាននាំតាហ៊ានមកកងពលផឹកទឹកហ្នឹងផឹកហើយអង្គុយអង្គុយគេនឹកឃើញយេខ្យល់ទៅសៀកទៅសៀកដើមឈើមកលុបចេះបើមានបាយហូបបែឆ្ងាញ់ណាគ្រាន់តែថាប៉ុណ្ណេះចេញបាយមកពេញនឹងទាំងអស់ហីមានបាយមានមកហូបយកមកហាត់យកមកកាន់មើលហូបកើតនាំគ្នាហូបបាយហ្នឹងហូបហើយឆ្អែតស្ដាច់អង្គុយគិតស្អីណាមកពីណាមកអ្នកណាអ្នកដាក់អើលោកអើយលោកជាស្អីជាខ្មោចជាទេវតាជាប្រែតជានរកជាអ្នកមានឫទ្ធិជាអ្នកតាឬក៏ជាស្អីសុំឲ្យឃើញបង្ហាញខ្លួនឲ្យឃើញផងមកមើលជារបស់អ្នកណាដាក់ហ្នឹងសុំបង្ហាញមកស្រាប់តែចេញមកថ្លឹលពីមុខហ្នឹងមកជាមនុស្សស្រីឲ្យស្អាតភ្លឹងអើយស្អាតណាស់ដល់ពេលស្អាតចឹងទៅថាខ្ញុំជារបស់ខ្ញុំហើយចុះអ្នកជាស្អីទៅខ្ញុំពីមុនជាមនុស្សអ្នកស្រុកភូមិនេះខ្ញុំបានធ្វើអំពើបាបផ្សេងផ្សេងអត់មានសិលអត់មានទានអីទេខ្ញុំស្លាប់មកកើតជាប្រែតអត់ចំណីអាហារខ្ញុំមានកូនស្រីមួយឈ្មោះនាងឧត្តរាកូនស្រីនោះទៅដើរតាមយាយយាយស្រាប់តែចេះស្ដាប់ធម៌ហើយគេយល់បុណ្យគេយល់បាបគេចូលប្រគេនព្រះសង្ឃគេបោសសម្អាតវត្តគេលាងចានឆ្នាំងគេជួយពង្រើភ្ញៀវក្នុងកម្មវិធីបុណ្យគេឧទ្ទិសផលបុណ្យនោះមកឲ្យម្ដាយគេសមាទានសិលគេឧទ្ទិសផលបុណ្យមកឲ្យម្ដាយគេសំលុយកាក់បានគេធ្វើបុណ្យខ្លួនគេនោះឧទ្ទិសមកឲ្យម្ដាយស្រាប់តែខ្ញុំកំពុងតែកើតជាកំណើតប្រែតទទួលផលបុណ្យពីកូនមកបានជារបស់ទឹកនៅខ្លួនហើយបានជារបស់ទឹកទៅខ្ញុំមានឫទ្ធិដូចជាទេវតាកំពុងអាសារិទ្ធខ្ញុំហោះលេងហោះពីដើមឈើនេះទៅដើមឈើនោះហោះពីដើមឈើនោះទៅកំពូលភ្នំហោះពីកំពូលភ្នំបតាបទៅរកមាត់សមុទ្រហោះពីមាត់សមុទ្របតាពីលើចុងព្រៃមកមើលទេសភាពលេងស្រាប់តែឃើញលោកកំពុងដើរកាត់ព្រៃមកខ្ញុំសាកបុណ្យខ្ញុំមើលខ្ញុំនិមិត្តឲ្យចេញផ្លូវស្រាប់តែចេញមែនលោកដើរលើផ្លូវខ្ញុំខ្ញុំនិមិត្តឲ្យចេញដើមឈើធំមួយ បុណ្យខ្ញុំដែលកូនធ្វើឧទ្ទិសមកឲ្យហ្នឹងវាចេញទៅជាដើមឈើលោកចូលជ្រកក្នុងដើមឈើហ្នឹងខ្ញុំហោះចុះហោះឡើងមើលលោកស្រាប់តែលោកថាចង់ហូបទឹកខ្ញុំនិមិត្តឲ្យចេញជាទឹកលោកហូបទឹកខ្ញុំអស់ឆ្អែតមិនបន្តិចលោកថាចង់ហូបបាយខ្ញុំនិមិត្តឲ្យចេញជាបាយទៀតឥឡូវលោកហូបបាយឆ្អែតស្រាប់តែលោកចង់ឃើញខ្លួនខ្ញុំខ្ញុំនិមិត្តឲ្យឃើញខ្លួនខ្ញុំទៀតឥឡូវឃើញហើយខ្ញុំនិមិត្តឲ្យឃើញអស់ហើយរបស់ដែលខ្ញុំនិមិត្តបាននេះរិទ្ធអំណាចនេះឈ្មោះថាបុណ្យជារបស់ទឹកបុណ្យនេះបានពីណាបានពីកូនខ្ញុំមកទិសមកអញ្ចឹងបានខ្ញុំត្រេកអរណាស់កូនខ្ញុំមកទិសបុណ្យមកបានខ្ញុំរួចចាក់ទុកខ្ញុំទៅសោយសម្បត្តិទឹកខ្ញុំលាលោកហើយស្ដេចថាអត់ទេថ្វាយអង្គមពឹបនាំកងពលទាំងអស់ថ្វាយអង្គមទេវតាកាន់សិលទាំងអស់គ្នាយើងឃើញភ្នែកច្បាស់ហើយឥឡូវនេះទេវតាមកបង្ហាញខ្លួនបង្ហាញឲ្យឃើញតាំងពីចំណីអាហារពីទឹកពីអីឃើញអស់ហើយពួកយើងកាន់សិលទាំងអស់គ្នានាំកងពលកាន់សិលហើយទៅក៏គោរពទេវតាទៅដល់ផ្ទះក៏ប្រាប់ញាតិកាប្រជាជនថាបុណ្យធ្វើទៅឲ្យឪពុកម្ដាយឪពុកម្ដាយបានទទួលមែនព្រោះមានឪពុកម្ដាយខ្លះមកបង្ហាញខ្លួនឲ្យឃើញមែនមែនអញ្ចឹងបានជាកម្លាំងចិត្តជំរុញឲ្យធ្វើបុណ្យនេះកាន់តែខ្លាំងបានកពីខ្លះគេទៅសេថាបន្ទាប់ពីប្របាទពំពិសាធ្វើបុណ្យកាន់បិណ្ឌមកតាណាអ្នកធ្វើបន្តទៀតគេឆ្លើយថានាងឧត្តរាអ្នកធ្វើបន្តទៀតពីព្រោះនាងឧត្តរាអ្នកផ្ដើមឲ្យមនុស្សនឹងជ្រះថ្លាធ្វើអញ្ចឹងអញ្ចឹងបានញោមញាតនាំនេះធ្វើទល់សពថ្ងៃហ្នឹងចឹងសូមអធិកុសលផលបុណ្យនេះបានដល់អតីតបច្ច័យអធិការវត្តគ្រប់ព្រះអង្គដែលលោកទទួលអនិច្ចធម៌ទៅសូមឲ្យបានទទួលថាមនុញ្ញផលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាសូមអធិកុសលផលបុណ្យដល់អតីតអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណោះជើងវត្តជីវ័នគ្រប់នៅជើងវត្តជីមន់គ្រប់ចំនួនទាំងអស់សូមឲ្យបានទទួលថាមនុញ្ញផលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាសូមអធិកុសលផលបុណ្យនេះបានដល់ញាតិរបស់ញោមញាតិទាំងអស់គ្នាបពការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទូជាទួតតាដេយលាដូនតាម៉ាកងចឹកចែសោហៀទាអ៊ីបេកៅកងសោអែនអាន់អឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់100ជាតិរបៀបកំណើតទៅកើតទីណាក៏សូមឲ្យមកទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមប្រាថ្នាសូមទេវតាអនុមោទនាកុសលផលបុណ្យនេះផងនាំតំណែងទៅប្រាប់ដល់ញាតិកាសាលោហិតទាំងនោះឲ្យទទួលកុសលផលបុណ្យផងហើយសូមទេវតាអនុមោទនាកុសលផលបុណ្យផងហើយថែអាសាការពារញោមទាំងអស់គ្នាសូមទេវតាជួយថតរូបញោមញាតិទាំងអស់គ្នានឹងចាឈ្មោះចូលក្រាំងមាសក្រាំងប្រាក់ដាក់ផ្ញើជូនទៅសកៈទេវរាជស្ដេចទេវតាឲ្យរៀបចំទីកន្លែងវិមានឋានរងចាំទទួលថែរក្សាការពារញោមព្រមទាំងចាត់ចែងកូនចៅនីតិហ៊ានចុះមកតាមយាមកាមថែរក្សាការពារញោមទាំងអស់គ្នាប្រគុណម្ចាស់គ្រប់ព្រះអង្គឲ្យបានសេចក្តីសុខចម្រុងចម្រើនបើញោមញាតិរទទួលទានចេះតែមានចេះតែបានកើតការវិលគុំទៅចិត្តជុំសម្បត្តិផ្ដុកផ្ដុំសម្បូរហៀកុំឲ្យស្គាល់ក្រតោកយ៉ាងលំបាកវេទនាកំព្រាកំសត់ព្រាត់ប្រាស់និរាជចាក់ចោលបងប្អូនកូនចៅញាតិសន្តានប្តីស្រីអ្វីឡើយទៅទីកន្លែងណាបានសុខបានសុវត្ថិភាពគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កាំងគេតម្លើងយកគេតម្លើងស័កជីវិតមានន័យជោគជ័យគ្រប់ភារកិច្ចហើយសូមឲ្យញោមញាតិទាំងអស់គ្នាកុំឲ្យមានមាកុំឲ្យមានទាកុំឲ្យមានសត្រូវទាំង8ផ្លូវទាំង8ទិសសត្រូវមកពីមុខរលងសត្រូវមកពីក្នុងក៏រសាយសត្រូវណាប៉ុនប៉ងចងមើងងាយคลายមកជាមិត្តរបស់ណានៅឆ្ងាយស្រាប់តែคลายមកចិត្តរបស់ណាមិនបានជាគិតស្រាប់តែកើតឡើងឯងសំតាមសេចក្តីប្រាថ្នាកុំឲ្យមានគេចំណែនលិនទាឈ្នេះនេះគំនុំគុំគុណព្យាបាត់បៀតបៀនចាក់ចុចអុចអាបណ្ដាលដុតពលរួតពុតចាក់ដោតចាត់ប្រកួតប្រកាន់មូលប្រកាច់មើងងាយចំអកលក់លុយឌឺដងឌៀមដាំស្ទឹងតបចាញ់ចាល់អ្វីឡើយឲ្យបានសុខឲ្យបានសប្បាយទាំងអ្នកម្ចាស់វេនទាំងអ្នកមកចូលចាក់មគ្គផលទាំងសន្តិសុខសម្ដាប់ធ្នាប់ទាំងអ្នកមានជីនេះដឹកយាយដឹកតាទាំងអ្នករៀបចំទៀនធូបបាយសីបរិយមលូស្លាអ្នកចំរៀបចំថតរូបថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាសអ្នកជួយបោសអ្នកជួយសម្អាតលាងចានលាងឆ្នាំងលាងប៉ាន់លាងពេងអ្នកចិត្តបន្លែផ្លែឈើអ្នកខ្វល់ខ្វាយក្នុងកម្មវិធីបុណ្យអ្នកជួយសូត្រជួយស្មូតជួយសូត្របរាជួយដាស់តឿនក្រានរំលឹកយាយក្រានរំលឹកតាជួយក្រាលអាសនៈប្រសងទាំងអសូមឲ្យបានសុខឲ្យបានចម្រើនប្រាថ្នាអ្វីឯណាធ្វើមាត់អិចអុចអុចរៀងខ្លួនដែលអាត្មាមិនដឹងទេនោះក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាម្យ៉ាងទៀតសូមបិណ្ឌបាតញោមញាតិទាំងអស់គ្នាកុំឲ្យឈឺអីសូមកុំឲ្យមានជំងឺជំងឺមានហើយសូមឲ្យជាសះស្បើយអាយុវែងកុំឲ្យវង្វេងវាន់ដោយសេចក្តីប្រាថ្នាញោមញាតិមានបំណងប៉ងប្រាថ្នាយ៉ាងណាឲ្យសម្រេចដោយគោលបំណងការសម្ដែងសន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាន់